នេះថានៅក្នុងថ្ងៃឧបោសថកាលគឺជាកាលដែលត្រូវញាតិញោមនឹងសមាទិឧបោសថសិលផងដូច្នោះការស្ដាប់ធម៌គឺជាចំណីនៃឧបោសថដើម្បីចិញ្ចឹមឧបោសថឲ្យធាត់ឲ្យធំឲ្យមាំឲ្យមួនទៅបានតើតែមានចំណីដូច្នេះញាតិញោមអ្នកសមាទិឧបោសថបានចំណីដ៏ប្រសើរកូនចៅម្ចាស់ដើមទានប្រធានដើមបុណ្យដែលមានបសាទោមโนសញ្ចេតនាជ្រះថ្លាបរិច្ចាគច្រាកចាយចំណាយដើមទុនទានដែលខ្លួនមានបានលះឲ្យកើតទៅជាទានក្នុងទីនេះឲ្យឈ្មោះថាទានការដែលធ្វើទានក្នុងទីនេះក៏មានទាំងអមិសទានក៏មានទាំងធម្មទានញាតិញោមបានរៀបចំបដិសន្ធារៈទទួលរយៈភ្ញៀវដែលអញ្ជើញមកពីទីចិត្តទីឆ្ងាយដោយបាយដោយទឹកនំចំណីត្រីសាច់របស់របរគិលានភេសជ្ជៈជាដើមសម្រាប់បរិភោគប្រើប្រាស់គេឲ្យឈ្មោះថាអមិសទាននៅមានទានមួយទៀតដែលវិសេសជាងអមិសទានទៀតគឺធម្មទានការនិមន្តធម្មកថាសម្ដែងពធទេសនាជាចំណែកចែកជូនដល់ញាតិញោមសាច់សាលោហិតកវីបណ្ឌិតនិស្សិតបញ្ញវន្តភ្ញៀវកតញ្ញោដែលបានអញ្ជើញមកចូលរួមក្នុងកម្មវិធីបុណ្យនឹងបានស្ដាប់អញ្ចឹងនិមន្តធម្មកថាសម្ដែងធម៌ទេសនាអញ្ជើញអាចារ្យមកបញ្យល់ធម៌ឲ្យអ្នកដទៃស្ដាប់នឹងឈ្មោះថាកូនចៅម្ចាស់បុណ្យធ្វើធម្មទានមួយទៀតហើយធម្មទាននឹងមានផលប្រសើរវិសេសជាងទានដទៃទាំងអស់ក្នុងលោកដោយតែព្រះពុទ្ធជាម្ចាស់ទ្រង់ត្រាស់សម្ដែងថាសัพពទានังធម្មទានังជីនេតិសัพពរៈសង្ឃធម្មរៈសោជីនេតិថាសัพពរៈតੰធម្មរៈតិជីនេតិតណ្ហកយោសัพពទុក្ខំជីនេតិញាតិញោមជាពុទ្ធបរិស័ទទាំងឡាយធម្មទាននឹងវាឈ្នះអស់ទានទាំងពួងឲ្យបាយឲ្យទឹកនំចំណីត្រីសាច់រាប់លានសែនយ៉ាងណាក៏បានផលបានអានិសង្សមិនស្មើធម្មទានហើយធម្មរស់ឈ្នះអស់រស់ទាំងពួងនឹងឯងដោយសារយើងនឹងរស់កើតមកពីរបស់ហិលរបស់ជូររបស់ប្រៃពីដើមពីមើមពីស្លឹកពីផ្លែពីផ្កាប៉ុន្តែរសជាតិទាំងអស់នឹងបើយើងគិតមើលអំពីធម៌ទៅវិញណាយល់ច្បាស់នៅក្នុងធម៌បាននៅរសជាតិបធម៌ឆ្ងាញ់ជាងរសជាតិរបស់ទាំងអស់នោះមួយទៀតពីក្តីត្រេកអរនៅក្នុងធម៌បើកាលណាត្រេកអរឡើងក្នុងធម៌ហើយធ្វើឲ្យយើងឈ្នះសេចក្តីត្រេកអរដទៃពីព្រោះសេចក្តីត្រេកអររបស់របរដទៃវាជាបច្ច័យនាំឲ្យយើងកើតទុក្ខកើតសោកលំបាកវេទនាមកវិញទេឯការអស់ទៅនៃតណ្ហាជាគ្រឿងចំណងដែលចង់មិនចេះចប់មិនចេះហើយឲ្យយើងវិលវល់អន្ទោលកើតក្នុងនរកកើតក្នុងប្រែតជាដើមនោះចំណងនោះបើយើងផ្ដាច់ចំណងនោះឈ្នះនោះទើបឈ្មោះថាអស់នៅសេចក្តីទុក្ខទាំងពួងតណ្ហកយោសัพពទុក្ខាជីនេតិពុទ្ធបរិស័ទទាំងឡាយហេតុនេះបានជានៅក្នុងការសម្ដែងធម៌ទេសនាគេលើកឡើងថាជាកម្មវិធីពិសេសសម្រាប់ក្នុងកម្មវិធីបុណ្យបើបុណ្យមិនមានធម៌ទេសនាទេវាដូចជាអភ័ព្វដូចជាក្រលំបាកណាស់បានជាការសម្ដែងធម៌ទេសនាប្រសើរវិសេសហេតុនេះហើយបានអានិសង្សទាំងអ្នកស្ដាប់បានអានិសង្សទាំងអ្នកសម្ដែងក៏ប៉ុន្តែបានអានិសង្សតតែស្ដាប់ដោយគោរពកាលពីជំនាន់ពុទ្ធកាលសម័យកាលមួយនោះព្រះអង្គគង់សម្ដែងធម៌នឹងនៅក្នុងវត្តចេតពុនរួចអ្នកស្ដាប់ធម៌ទាំងអស់នឹងមានកិរិយាផ្សេងគ្នាអ្នកខ្លះស្ដាប់ធម៌ព្រះអង្គបេះស្លឹកឈើលេងបដាអ្នកខ្លះស្ដាប់ធម៌ព្រះអង្គយកដៃគូកវិសដីអ្នកខ្លះស្ដាប់ធម៌ព្រះអង្គដេកផ្កាប់ផ្ងាប្រែប្រួលចឹងទៅរួចអ្នកខ្លះជជែកគ្នាមើលមេឃមើលផ្កាយចឹងទៅអញ្ចឹងហើយព្រះអានន្ទនៅអង្គុយពីក្រោយខ្នងកាន់ផ្លាត់បក់ប្រគេនព្រះអង្គឆ្ងល់ណាស់មិនក៏អ្នកស្ដាប់ធម៌ទាំងអស់នឹងមានកិរិយាផ្សេងគ្នាយ៉ាងនោះក៏បានលើកជាសំណួរទូលសួរដល់ព្រះដ៏មានពភាបបិទ្ធព្រះអង្គដ៏ចម្រើនអូចុះព្រះអង្គខំសម្ដែងធម៌នឹងខ្វាក់ដូចជាមហាមេឃកាលបង្អល់នៅភ្លៀងឲ្យធ្លាក់ចុះក៏ប៉ុន្តែមិនក៏អ្នកស្ដាប់ធម៌ទាំងអស់នឹងបែរទៅជាស្ដាប់ធម៌ដោយអាការៈផ្សេងគ្នាយ៉ាងនឹងទៅវិញព្រះអង្គព្រះសម្មាសម្ពុទ្ធនឹងព្រះអង្គទ្រង់ត្រាស់សម្ដែងថាអានន្ទហើយអ្នកស្ដាប់ធម៌ក្នុងកាលនេះសម្ដីរបស់តថាគតនឹងមិនអាចរត់ចូលគ្រប់តិចរបស់អ្នកស្ដាប់ធម៌ទាំងអស់នឹងបានទេសម្លេងធម៌របស់តថាគតរត់ចូលទៅតិចណាស្ដាប់ដោយគោរពតែប៉ុណ្ណោះ
ពីព្រោះកិច្ចការនៅក្នុងវិន័យបានណាស្ដាប់ធម៌មិនដោយគោរពមានការធ្វើនៅកប្បកិរិយាផ្សេងឬក៏អ្នកខ្លះពាក់មួកអ្នកខ្លះទទួលឆាត់ជាដើមរួចលោកខំសម្ដែងឲ្យនៅនោះស្ដាប់ត្រូវទោសត្រូវអាបត្តិទាំងលោកទៀតហេតុដូច្នោះលោកតាំងចិត្តបង្វែរថាសម្ដែងដល់តណ្ណាគេអ្នកស្ដាប់ទៅប៉ុណ្ណោះបើណាមិនស្ដាប់នឹងក៏ប្រធរមិនអាចរត់ចូលទៅបានឡើយព្រះអង្គសម្ដែងជាភាសាបាលីទេញោមក៏ប៉ុន្តែបើណាមានចិត្តចង់ស្ដាប់យល់ទាំងអស់គ្នាក្នុងកាលសម័យពុទ្ធកាលព្រះសម្មាសម្ពុទ្ធទ្រង់សម្ដែងប្រាប់ទៅព្រះអានន្ទថាអានន្ទហើយឧបាសកទី1ដែលស្ដាប់ធម៌នឹងដៃបេះស្លឹកឈើលេងបដើរហូតនឹងឯងពីជាតិមុនធ្លាប់កើតជាសត្វស្វាពីព្រោះសត្វស្វាវាចិត្តលពឹសដៃទៅក្នុងព្រៃនៅលើដើមឈើវាចិត្តលូតទៅខាងនេះលូតទៅខាងនោះបេះស្លឹកឈើនឹងវាមិនចេះចប់មិនចេះហើយរួចគ្នានឹងធ្លាប់កើតជាសត្វស្វាមិនទាន់អស់ជាតិពីស្វាបានមកកើតជាមនុស្សហើយមកស្ដាប់ធម៌ក្នុងទីនេះបែរទៅជាចិត្តបេះចិត្តបោចស្លឹកឈើយ៉ាងដូច្នោះហើយឧបាសកមួយទៀតដែលស្ដាប់ធម៌បដើនឹងយកដៃគូកវិសកវិញកវាងពេញតែដីជុំវិញខ្លួនបដើនឹងមកពីនឹងឯងជាតិមុនធ្លាប់កើតជាសត្វចិនលេនអូយសត្វចិនលេនវានៅក្នុងដីវាចេះតែរុកខ្វែលចុះខ្វែលឡើងក្នុងដីនឹងវាមិនចេះឈប់យ៉ាងណាគ្នាមិនតាន់អស់ជាតិឆ្នាំគំនុះពីសត្វចិនលេនហ្នឹងបានមកកើតជាមនុស្សទៅស្ដាប់ធម៌ទៅវាចេះតែយកដៃគូកវេកវោពេញតែដីទាំងអស់ហ្នឹងឧបាសកមួយទៀតដែលស្ដាប់ធម៌ហើយគិតទៅពីដេកនៅនីលត្រៀលចុះត្រៀលឡើងនឹងឯងធ្លាប់កើតជាពស់ថ្លាន់ពីព្រោះពស់ថ្លាន់កាលណាគ្នាមិនចេះឈរមិនចេះអង្គុយចេះតែពីដេករហូតដើរក៏ដេកអង្គុយក៏ដេកអាពេលដេកក៏ដេកពេលស៊ីក៏ដេកពេលដើរក៏វាដេកអាពេលស៊ីក៏វាដេកអាពេលអង្គុយក៏វាដេកអាពេលឈរក៏វាដេកពេលដេកក៏ដេកគឺពស់ថ្លាន់ហើយគ្នាមិនតាន់អស់ជាតិពីពស់ថ្លាន់នឹងហើយបានជាមកស្ដាប់ធម៌ព្រះអង្គនឹងដេកលក់ក្នុងការនេះទៀតក៏ប៉ុន្តែយើងអនុគ្រោះចំពោះលោកចាស់ប្រទេសចាលោកយាយលោកតាដែលមានអាពាធជឿចកេះជឿចកុងជឿខ្នងជឿឆ្អឹងជឿឆ្អែកមិនអាចអង្គុយបានយូរអាចប្រែអាចព្រួលអាចសម្រួលអិរិយាបថចង់ដេកសម្រានស្ងាប់កាប់ឬក៏ធ្វើអិរិយាបថយ៉ាងណាឲ្យតែតាំងចិត្តគោរពអានឹងអត់មានទោសទេហើយចំណែកឧបាសកមួយទៀតស្ដាប់ធម៌បដាជជែកគ្នាមើលមេឃមើលផ្កាយបដាអានន់ហើយដែលនេះពីដើមធ្លាប់កើតជាអ្នកទោសទាយអ្នកខាត់តរឹកគេមើលមេឃមើលផ្កាយទៅគេថាថ្ងៃណាលិចថ្ងៃណាដែតថ្ងៃណាយាមល្អយាមអាក្រក់ហើយវាមិនទាន់អស់ជាតិពីហោរាមើលមេឃមើលផ្កាយបានជាមកស្ដាប់ធម៌ព្រះអង្គហើយចេះតែពីងើយមើលមេឃបដាមើលផ្កាយបដាក្នុងការសម្ដែងធម៌យ៉ាងនោះហើយឧបាសកទី5ដែលគ្នាស្ដាប់ធម៌ដោយគោរពព្រះអង្គថាអានន់ហើយនៅនេះធ្លាប់ស្ដាប់ធម៌ដោយគោរពតាំងពីកាលមុនមកហើយឥឡូវមកស្ដាប់ធម៌ដោយគោរពក្នុងការនេះអញ្ចឹងធម៌ដែលខំសម្ដែងនឹងបានទៅឧបាសកម្នាក់នឹងគត់ដែលអាចស្ដាប់ធម៌បានញាតិញោមជាពុទ្ធបរិស័ទទាំងឡាយនៅក្នុងប្រសូតលោកសម្ដែងពីទោសនៃការស្ដាប់ធម៌គេថាណាគេសម្ដែងធម៌គេបញ្យល់ធម៌ហ្នឹងមិនចាំតែលោកទេទេសូម្បីញាតិមិត្តឬក៏បងប្អូនមេត្តាបិតាដែលខំបញ្យល់កូនបញ្យល់ចៅណែកូនហើយធ្វើឲ្យចេះវាល្អធ្វើឲ្យចេះវាបាបអញ្ចឹងហើយបើយើងមិនស្ដាប់ទេយើងនិយាយកាត់មុខកាត់ក្រោយគេថានឹងឯងខ្លាចកើតទៅជាចាបហើយអ្នកណានឹងស្ដាប់ធម៌នឹងចេះចាគេថាខ្លាចកើតទៅជាចាបមួយយ៉ាងវិញទៀតគេពោលថាច្រើនទៅជាមនុស្សកើតឡើងមកវាកហើយវាឆ្លងទៀតអាកត្រង់តាណាឆ្លងត្រង់តាណាអ្នកសម្ដែងតែងតែមានអ្នកស្ដាប់រួចអាការស្ដាប់នឹងធ្វើឲ្យអានិសង្ឃយើងមានបញ្ញាវៀងវៃឆ្លាតហើយដល់គេសម្ដែងឲ្យស្ដាប់ឯងធ្វើមិនលឺមិនស្ដាប់ហើយចឹងបានន័យថាយើងដាំពូជសន្សំពូជមិនលឺនឹងទុកបានជាកើតឡើងចូលចិត្តជាមនុស្សថ្លង់ពីព្រោះវាចូលចិត្តដាំពូជថ្លង់ទុកហើយមួយយ៉ាងកាលណាបើស្ដាប់មិនស្ដាប់ខ្លួនឯងហើយធ្វើឲ្យអ្នកដទៃស្ដាប់មិនបានដោយសារទោសនៃការមាត់នឹងវាមិនចេះឈប់បានជាលោកថានឹងដាក់តនកម្មទៅវាទៅជាមនុស្សកោនិយាយអត់ចេញញោមកើតឡើងមកជាមនុស្សកោផងថ្លង់ផងហ្នឹងក៏ព្រោះតែការប្រមាថធម៌ឬក៏ការប្រមាថមេត្តាបិតាគ្រូអាចារ្យដែលខំបង្ហាត់បង្រៀនពាក្យល្អជាដើមហេតុនឹងហើយធម៌ទេសនាទោះបីជាអស់លោកធ្លាប់ចេះធ្លាប់ចាំធ្លាប់ដឹងហើយក៏ដោយឲ្យតែស្ដាប់ដោយគោរពរមែងបានអានិសង្សទាំង5ប្រការទាំងអ្នកស្ដាប់ទាំងអ្នកសម្ដែង
ปีมวยถ้าอะโซตังโซนาเตเนี่ยสดับทอระแมงสดับลือทอได้มันได้ลือมันได้บานสดับเถื่อเจ๊เถื่อจำจะน้ำบานแต่นังมวยตีดปีโลกทาโซตังโซนาเตเนี่ยสดับทอระแมงสดับลือทอได้คลุ้นมันตอนเนี่ยคลวนทลอบสดับทลอบเจ๊ทลอบดังหายปะระยาวแต่ไปเตะเถื่อเรื่องรัตแต่เจียทลาตรวจแทนติดโยมนะมันแมนสดับประพฤติเตยจีบาปตีปีปลัวสดับทอคลาเตยจีบอนคลาเตยจีบาปไอ้เตยจีบาปnó tròn tha chạm lột mơ cho lột nó sầm đầy nó còn ba chừng lột ní ở đây rồi có khlang chừng lột nút ấy có on chừng lột ní ấy mà dáng lột sầm đầy nó đôi anh lọt che đây rồi có ót đó lột sầm đầy nó trừ tam cầm pi đây rồi có ót miền nạc lát đa với kịp trăm tiền cầm pi đó từ lột sầm đầy chọc tới kịp về nhảy lược lang thảo lột sầm đầy nó từ từ này tích nó không từ non tích ấy chẳng bàn này thật đạp nó chạm ao bình tụ từ bên ấy bây giờ đạp an này xong đào an này xong dương mình men chăm chặt nè chăm chặt cầm hòn tươi cầm bánh ta dương nực thả bờ thò thọp đạp ở ban chỉ rưỡi từ rồi men nâng cao chùm ran pa nhà tì bay lâu hai ta căng căng vì hạ nè tệ nè đạp thò rồi men cầm chặt bong nơi cái đây xong say còn vol tul bờ thang đại dương thọp tai miên còn vol mình che o con chặt ấy thừa chẳng ba rồi có bón côn rồi có cô có tô kho rồi có trớ ấy lấy lục tầm rai tầm rong ở trong plong tròn tam pleu trừ tam thọ vô cho bác đạiสาระโดยปิดดามได้ยืนทลอดตาอ๋อปะหอยปะเกนหอยตอดับปะแต่ป้าตอนละปะเกนติดปะเกนหอยมันหอยป้าเบิดป้าลูกชันมันบ้านทลอดแต่ยนเลยจังเอาใจแต่ซองไตอยู่บ้านมันบ้านดอแต่ลูกสำได้เปียน้องขมิ้นขนมกัมปีซ้อแอบเมียนขนมกัมปีกัมเอาแต่ยืนเมียนเจแต่นาลุยหรือก็เฉาะหยอกตื้อหรือก็ยืนแทมบ่ยืนก่อนนะช่วยป้าบังคับอันนึงอดอดจำปัดปะเกนติดก็ลูกชันบ้านจังเป็นได้แต่ก็กังวลซองไตจังอะไอ้มินลูกยีคลาแต่ก็จะแต่ซองไตยี่แม่สลับบัดไอ้แน่บัดไอ้นอร้อยช่างหอเทียบมันคืนไอ้จังมาถือบอลนั่งมันดังเจียวตื้อเติร์ดอหรือก็มันดอตาเลิศดับทอเติร์ดบัดอาจจะกระไดซองไตแต่นาถือนั่นนงบ้านไอ้มายางติดเนี่ยคลาชงอแต่ขยมโจลบอลเติร์ดอ้อยกับปัญหาจานั่งเก่งกับใจเนี่ยออกบัดเติร์ดอดบานอยู่ตัวก่อสางขยมมันดังเจียบานบอลหรือก็อดบอลไอ้ขยมบานปะเกนจังหันแต่โลกไอ้โลกอดชันท้องปะเกนสมองจีบแต่โลกไอ้ลงมันปลาพ้องเอาบานบอลดอเกได้หรือก็อดเป็นน้ำแช่แต่ชงอเลยจังดอแต่ดับทอแต่ดังท่าระบอได้ยืงปะเกนจูนแต่เนี่ยดตีสมใบเกมันบริโภคเกมันปลาปลาก็ชั่วถับบานบอลรวยหายก็ได้บานบอลรวยหายได้โยมนะมายางติดไว้โดยจิตทิศมาได้จิตอปกบัดบ้องตัวตีนาก็ได้ใบยืงทั่วตื้อเต้าบานปิดประกอบแน่บัดบ้องในติกระไดซองใส่นี่จีอาในซองตีใบในซองตีบุญเนาะโลกหายถ้าเอายืงสดับทอดอยกรุบตื้อระแมงทั่วเอายืงหนึ่งไอมีนปัญญาเจตการจุ่มร้านบนหนึ่งลางต่อตัวติดโยมดำใบบ้านในในซองทั่วเอายืงจุ่มร้านในปัญญาจัตมาซาปะไตตะเตจิตีปรันเถื่อเอายืงหนึ่งไอกำหนดดังชุบะระแมงเมียนจัดหนึ่งไอเชียคลาเละบองอัดสไตล์ตีไปดามเถื่อบอลคลาดอ้อดอละบานตัดทอยโยลเตดังถ่าเอื้องอ้อได้กาเถื่อบอลนึ่งบานมาวิ่งดังอ้ออัดบาดตีกับปันนาเบออ้อได้กาใจวีอัดไปยาวจากนึ่งแต่อ้อเติบาดเติโซนน่ะมั้งอ้อลอยอ้อกะดอยซาใจวีหรือก็โยเติลิงละใบละบัมเซ็งใจอ้อเติอันนึงอดเมียนไงตลอดมาวิ่งที่กับปันนาเบอดอยเถื่อบอลอัดบาดที่กรอนจิกาพญาตกในหายในซองได้ยืงบานดับดังฉบับไอ้เล่าประทอเตชนาขนมตีนี่พระดาวอารมณ์เตลือโกนเจ้าเมียนทอกัดติยูเจียทลานนักระลึกดอลกุลเมตตาใบดาได้ประตามมาตามปุจจิมาจ้าปะองตรงตราปะกะทลาทลายสำได้ตกหมอกทาจิบกุลโรคบ้านดอยกำรอบุคคลขนมโลกเมียนจานแปดจานยางกับปันบุคคลดาลครอปิบาโรคผมพดเมียนตะปีเตโยไหมเมียนตะปีโนแกเอาตะปบปากการายบุคคลมวยกตาญูกตะเวทีบุคคลมวยบุคคลปีปูนี่ทัดในขนมภูมิระบบสอบบรอตีมวยเอาตะปบปากการายบุคคลขนมตีนี่บานดอลเมตตาใบดาขนมสลาบานดอลลูกครูอาจารย์เนี่ยปังหัดปังเรียนเปลี่ยนปัดได้ขนมปฏิบานดอลเนี่ยดักนอมปฏิจิตขนมศาสนาบานดอลเมเนี่ยดักนอมศาสนาโดยจิตประกฏเจดามไอ้เลยขนมตีนี่ปบปากการายบุคคลบานดอลเมตตาใบดาระบอยืงไอ้เจ้าเมตตาใบดานั่งเฉยไอ้ได้โยม
ធ្លាប់ហៅតាមភាសាអ្នកស្រុកគេថាជាព្រះកឡោងគង់នៅក្នុងផ្ទះដែលហៅថាជាព្រះកឡោងនឹងមានអត្ថន័យយ៉ាងណាអានឹងញាតិញោមក៏ធ្លាប់ចេះក៏ធ្លាប់ដឹងដែរមេត្តាបិតាពាក្យថាមេត្តាបិតានេះប្រែតែអ្នកបង្កើតប្រែតែអ្នកឲ្យកំណើតប្រែតែអ្នកថែរក្សាអ្នកចិញ្ចឹមទំនុកបំរុងកូនមេត្តាមកពីមានអ្នកធៀបហើយនឹងរាតុបច្ច័យដែលគេប្រែថាអ្នកថែរក្សាចិញ្ចឹមនៅកូនតតតាំងមាននេតិជាមេត្តាអ្នកចិញ្ចឹមបីបាច់ថែរក្សាកូនអ្នកបង្កើតកូននឹងគេឲ្យឈ្មោះថាមេត្តារួចបិតានោះមកពីបាធាតរាតរិតុបច្ច័យនៃខ្លះថាមកពីមានអ្នកធៀបហើយនឹងរិតុបច្ច័យដែលគេប្រែថាអ្នកចិញ្ចឹមថែរក្សាបីបាច់ថែរក្សាកូនបាធាតនោះបានន័យថាពតតាំងបាតិរកតិតិជាបិតាប្រែថាឪពុកឬក៏ឪជាអ្នកចិញ្ចឹមអ្នកបង្កើតថែរក្សាកូនមេត្តាបិតាបើតាមគម្ពីរមង្គលដ្ឋទីបនីលោកទ្រង់សម្ដែងថាមេត្តានាមៈជាអ្នកការអ្នកបង្កើតឈ្មោះធម្មតាឈ្មោះថាមេត្តាបិតានាមៈជាអ្នកកោអ្នកបង្កើតឈ្មោះថាបិតាគឺអ្នកឲ្យកំណើតហេតុអ្វីបានជាក្នុងពុទ្ធសាសនាប្រទេសកម្ពុជាយើងគេនិយមហៅលោកមេបាញោមគេច្រើនតែហៅមេត្តាបិតាគេមិនសូវហៅថាមេបិតាមេត្តាទេគេច្រើនហៅម៉ែមុនឪដូចជាលោកយាយលោកតាអញ្ចឹងគេហៅលោកយាយមុនលោកតាហើយជាពិសេសគេហៅមេតុភូមិគេមិនហៅថាបិតុភូមិផងគេច្រើនតែហៅមេឃុំមេតបមេស្រុកហើយចំណុចក៏គេមិនហៅថាបាឃុំបាតបបាស្រុកអីចឹងទៅបាក្រុមអីទៅអត់ទេគេហៅមេមិនបានគេឲ្យតម្លៃមេនឹងខ្លាំងម្លេះញោមបានជាគេឲ្យតម្លៃមេនឹងញោមអាត្មាសួរសំណួរមួយហេតុអីបានជាគេហៅមេមុនបាគេមិនដែលហៅលោកបាមេទេបើមិនជឿសួរលោកតាអាចារ្យមហាធ្លាប់នៅធ្វើមហានៅក្បែរហ្នឹងឲ្យតែហៅតែលោកមេបាចុះមិនគុំថាលោកបាមេម្ដងហេតុអីបានជាគេហៅឪពុកនឹងក្រោយម្ដាយគេថាម្ដាយមានលក្ខណៈពិសេសនឹង5យ៉ាងជាងឪពុកពិសេសត្រង់តាណាញោមខ្លួនឯងជាម្ដាយដឹងស្រាប់ទី1ម្ដាយគ្រាន់បើជាងឪពុកត្រង់ដឹងកូនមកចាប់បដិសន្ធិមុនឪម៉ែដឹងមុនឪមិនដឹងទេម៉ែដឹងថាមានកូនមុនឪទី2ម៉ែមានបន្ទប់សម្រាប់ឲ្យកូននៅបានឪពុកមិនដែលចេះពរផ្ទៃទេញោមបានតែកូនប្រសូតមកហើយពរបានប៉ុន្តែកូននៅតូចមានតែម្ដាយទេមានបន្ទប់កន្លែងចិញ្ចឹមហើយមានកន្លែងផ្ដល់អាហារមានប្រគុណនៅក្នុងខ្លួនគាត់មានមកចប់សម្រាប់ចិញ្ចឹមកូនមួយពីររស់បានញោមនៅក្នុងបន្ទប់នៅក្នុងផ្ទៃរបស់គាត់ហ្នឹងពិសេសទី2ទៅហ្នឹងហើយពិសេសទី3គាត់អាចប្រសូតកូនអាចបង្កើតកូនបានហើយឪពុកបង្កើតអត់បានទេបានតែម្ដាយយំឃើញទេពិសេសទី3ជាងឪពុកហើយទី4ពិសេសត្រង់តាណាត្រង់បង្កើតមកហើយគាត់មានអាហារសម្រាប់ចិញ្ចឹមកូនគាត់មានកន្លែងផលិតអាហារសម្រាប់ចិញ្ចឹមកូនញោមសូមបីក្រខ្សត់ដើរបេះស្លឹកឈើស្លឹកវល្លិដាំស្លស្ងោយកទឹកហូបទៅក៏អាចបំលែងជាអាហារមកឲ្យកូនរស់បានដែរហើយមិនតែប៉ុណ្ណោះឈាមរបស់គាត់នឹងក៏បំលែងមកជាទឹកដោះនឹងឲ្យកូនរស់បានដែរញោមឃើញទេហើយទី5គាត់រមែងមានចិត្តតោនឹងគៀកកោយនឹងកូននឹងចិត្តជាងឪពុកនៅតូចនឹងឪលួងមិនស្ងៀមហុចទៅម៉ែលួងស្ងៀមភ្លាមញោមឃើញទេបានជាគេឲ្យម៉ែនឹងពិសេសជាងឪពិសេសត្រង់តែហ្នឹងក៏ប៉ុន្តែមិនមែនថាឪនឹងអត់ពិសេសទេញោមណាអានេះវាលក្ខណៈពិសេសម្ដងម្នាក់ហើយដល់តែប្រសូតមកហើយម្ដាយឪពុកនឹងពិសេសដូចតែគ្នាហ្នឹងកាលពីម៉ែនៅលើភ្លើងនៅលើចក្រានមានអ្នកណាក្រៅពីឪយើងញោមអ្នកណាទៅអ្នកដាំបាយអ្នកស្លអ្នកស្លុកអ្នកលាងចានអ្នកលាងឆ្នាំងអ្នកចិតបន្លែអីពេលហ្នឹងឪពុកយើងមិនដែលចេះដាំបាយក៏ចូលដាំដែរពេលហ្នឹងចូលដាំចូលស្លទៅរកឆ្នាំមកដាំរងាស់ជូនដល់ម្ដាយហូបហើយលើកយកមកបញ្ចុកដល់ម្ដាយគ្រាម៉ែមកបញ្ចុកហើយទៅប្រមូលចានប្រមូលឆ្នាំងលាងហូបខ្លួនឯងតាមក្រោយហើយដាំឆ្នាំឲ្យលើកយកមកបង្រើដល់ម្ដាយនឹងទៀតញោមឃើញដែរឥឡូវគេរកឪពុកខ្លាំងពិសេសជាងម្ដាយម្ដងតែហ្នឹងម៉ូតលីមួកដែលកូននៅតូចវានោមវាជុះដាក់ហើយតាំងម្ដាយនឹងនៅតែសៃខ្ចីទៅបោកទៅគក់មិនកើតទេតើនរណាជាអ្នកកាន់ស្អែកខាងស្អែកលោបមើលតាមមាត់ទន្លេនរណាមានកូនខ្ចីដបងដឹងប្រកាសជាឪវាហ្នឹងអ្នកលៀងអ្នកបោក
บากเลี้ยงยีหยวกต่อไตตั้งสะปดก้นตั้งสะปดมาตายอย่างเช่นเวมาดองมาแน่ไอ้จังไงโยมเทระได้ละมาตายทลอบทเวอประมาณทะเลมาดองละปกตั้งอ้อแช่ตั้งอภิสลอดับปะฮอกดับบัลไอ้ไม่ปลายจั่วไม่จุแช่ได้เป็นนะแช่ตั้งอ้อnhiệt nhiều mái bánประพุทธศาสนาปองสำได้ที่บุคคลรบบ้านโดยกำร้อเมียนปีนั้นคือตีมวยมาได้อย่าปกนึงไอ้จอมมาได้อย่าปกนึงเวกำร้อนั่งไปยางนาคลาประพุทธจะเอาตำไลคลางนะเป็นเลือมาได้เป็นเลือปกชายแช่ปองเอาชมัวตีมวยเอาชมัวมาได้อย่าเอาแต่โซ่หักตีจีใส่เมียนตันด้านจัดละอ้อก่อนนักโกนมาจับประเด็นตันที่ขนมตีถลบลูดถลบช่วงถลบโยงถลบยึดถลบเต้าถลบแบกถลบโมดลางตามเชยไอ้ประมาณชกตั้งอ้อดาวถนอมคลุนไอ้ปกกันนอกคอไอ้เย้ยกลมโบดหลักเปิลไอ้เย้ยกลมยัวนั่งตกไอ้ขยมตั้งและเทเระทะเลตะเลือปกมาสันทักปีโลกหายถัดโตหาเลนี้จีใส่จานก้อนย้อนละหัดละหายอย่าปกได้เจ๊จานเกานี่อยู่บัวอ่างตะโกนโต้เข้ามาขย้อนชนะบัดกับปันมาได้จานเกาในขนมเตยนอกชื่อย่อเนี่ยกระเตะเชืองได้แต่ใส่เต่าทงเพื่อเอาเคลียนเนี่ยเคลียนนู่ตั้งปิ่นใบเปี้ยงใบเครื่องดมจะแข็งหอบตั้งเอาตะโกนเตี้ยไอ้มาได้หอบไปคางคล้ายสำนึกบำรองเกากับปันเบอร์มาได้เตี้ยเว้นจองย้อมจองเคลียระบอฮัลระบอจูระบอปลายกิธาตีตุ่มนอดอกเกาก็สับเจ็ดอดเคลียนเฮาตะมอดก็อดได้สู้ชื่อจันก้อนย้อนละหัดละไอเป็นนั่นแก่หายถ้าโตหักเลยนี่เทเระเทะตะเลือปกกงแตะคลากัดปิจารณาขู่หน้าปากกายทำเอาตะลือละใบแปะเตะก็ได้ตะเปรก็ได้เปรชมุกก็ได้โกโยก็ได้เปรตะเมาตะแมนเปรตะมังก็ได้เตยตังอ้อตะรอทน้ำยมรสาก็เอาตะลือขู่ปากกายนะตะรอทน้ำยมติงโดยมดังเอาแม่เวียนหอบแผ่ตาก็กงแตะคลาได้กัดนักท่าไงมุกไงกร้อยเมียนสมาชิกมาเนี่ยตีได้ไอแต่เวกาโนเวเมียนมอดเมียนคลุ้นเถอะหอบจอกเถอะทะเลแปะไอเถอะแต่รอตรอบปากการทวีลางเอาเวเมียนสมาชิกการอาจารย์โยมกันได้ไอจังเพรียเวเมียนต่างออกขณีอย่างหนึ่งบ้านจิตทอมวยติดมันอับปกมาได้นั่งประพฤติเอาชั่วโมงมาได้มวยติดหายแต่เจเนยย้อนไปจิตไรยางโกนในการหลังบ้านหอยมวยติดเจเนยไตจิตไรเนี่ยบังการโกนชื่อกระกระกรุมตึกยอบย่อแต่ไตโตแต่ไตทุ่มโยมทลบเพื่อมาได้เกิดดังฉบับจริงอัตมามันอาจหนึ่งทลาทลายรีบรอไปออกบ้านตีสตื้อหนึ่งทลับเละเชียมโฮเชียมกระกระกรุมตึกเนี่ยย่อแต่ไตโตทุ่มกำลังทลบแต่คลังบัดซอกออกระลิ่งที่คล้วนอดเมนกำลังซอกสตื้อหนึ่งสลับบ้านจิโบราณแกหาท้าฉลองตะเลไปปัวฉลองตะเลนั่งไอ้เบมินกับเปอร์ฉลามมาก็เบมินตะโฮตะเบลกุยเบมินขจรเบมินพิ้วเบมินระลอกเบมินสลับนะบ้านจะกระทำมาได้นั่งงี้กลัวขณะผมทอดเปย์ฉลองตะเลนั่งไอ้จังบ้านจะประพฤติเอาชโมตาเจเนยย้อนไตเอาชโมตาเจเนยไตโยมายเลือกตำกลางตำลางรอโฮดดอลทาสตรีนั่งจะเมตดาไปพบโลกเบอร์กอมตะเมียนสตรีก็มันเมียนเยืองนั่งไงนะเบอร์กอมตะเมียนมาได้ก็อดเมียนเยืองนะเบอร์อดเมียนเยืองโยมายอดเมียนเตียอดเมียนสมัยก็อดเมียนภูมิสรกได้สมใบประพุทธศาสนาปองกาติมนตราโยมปองกาติมนตราตัวจังหันเนียงสุจีตาได้ตาโยมเหมือแค่ไหนเมตตาปองเปรนปีนแนบกดบาดเตยก็ดอยตามาได้มิงนั่งก็โยแต่จังจำได้โอ้ยกาติปองจันเมียน้องเมียมาทวีบาปน้องเมียสุรสะไซก็ปองโยแผ่นได้จะสะไซตัวแผ่นได้คือเนียงกงหินไปทอนี่จะตำนางแผ่นได้ก็จะตำนางไสได้โยมกันนะเชื่อไสจะตำนางเลิกลางจังได้จังบานทาไสนั่งแกเอาตำไลทมจังปฏิกรรมบุชีสัตว์ได้เตยจะบ้องก็ไสได้ปะตอปีปะเนียงสอกก็โอบนั่งไปยองเกาเมานั่งกระดาษไปยองเมามันปะเนียงปะเท้าเนียงเนี้ยนั่งก็ตำนางจะสไตรได้กรุบกรองปฏิจังบานจะยังเลิกตำกลางสไตรแกหายแต่เมตอบแกหายแต่เมคมแกหายแต่เมภูมิเกมได้หายบาภูมิหรือก็บาตอบนู่นเลยไอ้มายางเตี้ยโยมเมื่อปฏิกรรมบุชีดักนอมดาวสไตรนั่นบางกระทาปฏิขมายยังในยมชิเมตาตปไตนั่นแกหายเมียโตภูมิกำนาดนั่นนะเนี่ยบางการตำดาวจะเริ่มมาได้ยังมีโตภูมิคือภูมิกำนาดโยมนะหายนั่งน้อยบานจิปปตศาสนาพระองค์ตรงสำได้อมปีอาในซองทองตรงสำได้อมปีกัจจวัดแต่โกนใจกู้กรุปฏิบัติจุ่มพวงเมตตาใบดาพร้อมนั่งเมียนอย่างช้าแต่ยังมันอาจจะเรียบร้อยไปบ้านโน่
ហើយមួយទៀតក្រោយទៅពីបកើតឡើងមកឲ្យលោកឲ្យឈ្មោះថាតោសេនតីម្ដាយធ្លាប់ចិញ្ចឹមកូនណាជាស្រីលុនទួលថ្នាក់ថ្នមលួងលោមកូនញោមដែលដឹងនឹកអៀនខ្មាស់ដែរសត្វតង្កាលពីកមុំនោះម្នាក់អៀនខ្មាស់ណាស់កដាលចំណោមចង់ហ៊ានជ្រៀងអាឡេអាឡូដើរទៅសភាពអោនលំទូនហ៊ានស្រែកខ្លាំងណាស់ដល់ទៅពេលមានកូនឡើងហ៊ានបំពេកូនទោះបីជ្រៀងស្រែកអាឡេអាឡូគេថាមិនក៏ហ៊ានដែរលឺផ្ទះមួយទៅផ្ទះមួយហ៊ានបំបៅកូនកដាលចំណោមសពយ៉ាងគេហៅថាតោសេនតីហើយបោសេនតីហៅថាស្រីចិញ្ចឹមកូនទាំងឪពុកទាំងម្ដាយទៅរកស៊ីស្រុកមួយស្រុកពីរដែលមានសម្ដែងទុកនៅក្នុងកាពីវិសុទ្ធតមៈឯណោះញោមមកក្រៅទៅពីពពផ្ទៃឲ្យទៅរកស៊ីចិញ្ចឹមកូនខ្លះនោះទៅលីទៅរែកទៅទូលទៅសែងគេដេញគេដំគេជេរគេវាយគេស្ដីគេថាដូចឆ្កែដូចឆ្មាយ៉ាងណាអោនក្បាលតត្រុកឲ្យគេប្រើមកចោះឲ្យតែបានលុយមកចិញ្ចឹមទំនុកបំរុងកូនឃើញដែរតម្រាំកូនរស់កូនរៀនមានជីវិតទោះបីស្រុកនឹងឯងភ្ជុះភ្ជុលហេពុពលលេសង្គ្រាមមេរត់ចូលក្នុងសង្គ្រាមសមរភូមិស្រុកមានភ័យអតនអន់ក្រប3កូនពកូនរត់កាត់ក្របទឹកភ្នែកស្រក់លើទ្រូងកូនបថយជីវិតឲ្យតែកូនរស់ពុកសក់ចិត្តស្លាប់ម្ដាយសក់ចិត្តស្លាប់មានរឿងពិតបើសិនជាគេឪពុករត់បាត់ទៅគេសម្លាប់កូនឪពុកស៊ូនៅស្លាប់ជំនួសកូនញោមឪពុកខ្លះថាបើឯងរត់ទៅគេមកក៏សម្លាប់កូនបើដូច្នេះឯងចាស់ដល់ឲ្យគេសម្លាប់ឯងចោះឲ្យតែកូនបានរស់រឿងហ្នឹងគឺមានពិតនៅក្នុងស្រុកខ្មែរយើងសពយ៉ាងអញ្ចឹងហើយបាយមួយម៉ាត់ក៏សុកចិត្តផ្ដាច់ពីមាត់ព្រាត់ពីកដែរឲ្យតែកូនបានរស់ម្ដាយសុកចិត្តអត់ញោមឲ្យបានអីបន្តិចបន្តួចលាក់លៀមស៊ូបង្អត់ខ្លួនឯងដើម្បីចិញ្ចឹមទំនុកបំរុងកូនកូនមានទុកមានទោសមានភ័យអតនអន់ក្រគេចាប់ដាក់ក្នុងដាក់គុកដាក់ច្រវាក់អន្ទាក់ណែងនងម្ដាយឪពុកតសងទលុនទូអង្វរសំពះអ្នកដតីសំបីគេមានអាយុនឹងក្មេងជាងខ្លួនក៏ដោយលោកអើយលែងកូនខ្ញុំជួយកូនខ្ញុំចាំខ្ញុំលក់ស្រែលក់ស្រូវលក់ដីលក់ចំការហើយលក់មាសពេជ្រលុយកាក់យ៉ាងណាយកមកលក់យកមកជូនលោកឬក៏ទៅធ្វើស្រែទៅធ្វើស្រូវរែកដីជូនលោកដើម្បីឲ្យគេដោះលែងកូនខ្ញុំមកយំឃើញណាកូនមានជំងឺមានតម្កាត់យ៉ាងណាយកប្រលប់ម្ដាយបើអាចផ្ទេជំងឺពីកូនបានសុខចិត្តឲ្យឈឺខ្លួនឯងមិនឲ្យឈឺកូនទេហើយដល់លួងមិនស្ងៀមទៅកូនយំក្តាំងខ្លាំងក្តៅខ្លួនខ្លាំងម្ដាយទាំងឪពុកអត់បានសម្រាប់អត់បានសម្រានទេញោមនិយាយពីយំតាមកូនម្ដាយខ្លះនឹងចោះទៅតាមពេទ្យតាមម៉ោទាំងយប់ទាំងអាត្រិតងឹតបពិញបពើមកលឹមបបិចបបាច់ផ្លូវសិតតែពួកសិតតែទឹកសិតតែល្បាប់ចោះលុយទឹកប្រផ្លេចប្រផ្លោកាត់ទឹកហូរកាត់ភ្លៀងកាត់ផ្លូវល្អល់ទៅដាក់ពេទ្យវពេទ្យទាំងយប់ទាំងអាត្រិតលោកអើយឲ្យតែមកជួយកូនខ្ញុំចាំខ្ញុំនឹងធ្វើការជូនលោកសពយ៉ាងញោមឃើញទេប្រចាំដីប្រចាំអីទាំងអស់អ្នកខ្លះយកកូនទៅព្យាបាលប្រទេសមួយប្រទេសពីរនឹងហើយមហាពលីកម្មរបស់ម្ដាយដែលហៅថាបោសេនតីស៊ូចិញ្ចឹមកូនលុយ100រៀលមកកាក់មួយសេនដែលខំសន្សំទៅរកស៊ីកាត់សមុទ្រកាត់ជលសាកាត់ស្ទឹងកាត់បឹងបួជួទលេកំពង់ឆក់ជ្រោះជ្រក់ជ្រងច្រឡងដងអូបថុយនឹងកពើឆ្លាមមកប្រទេសមួយប្រទេសពីរយកជីវិតទៅបថុយដើម្បីឲ្យបានលុយកាក់ចិញ្ចឹមកូនធ្វើម៉េចឯងកើតឡើងចំស្រុកសង្គ្រាមចម្បាំងរាំងជលវាមិនទៅបានរៀនសូត្រចេះដឹងជ្រៅជ្រះចង់ឲ្យកូនរៀនមានតម្រេះចេះឲ្យជ្រៅជ្រះលើកពូជលើកពុកមុខពូជពងវងតកោឡើងឲ្យវាថ្កុំថ្កើងតទៅមុខទៀតកុំឲ្យវានៅតែក្រកុំឲ្យវានៅតែល្ងិតល្ងងនាំគេមើលងាយម្ដាយឪពុកតស៊ូចឹងបានលុយ100រៀលមកកាក់មួយសេនបត់ទុកក្នុងកញ្ចប់ឆ្នាំក្នុងកត្រកស្លាក្នុងជាយកម៉ាជាយអាវឡើងខ្ទេចឡើងខ្ទីដូចខ្ទឹមគេដាក់ក្នុងផ្ទះហើយចឹងអត់ព្រមហ៊ានចាយហ៊ានវាយទេទុកសន្សំដើម្បីចិញ្ចឹមកូនរួចឃ្លានគេលក់ឃើញគេលក់នំគេលក់ការ៉េមកៃឃើញគេលក់ចេកជៀននឹងឃ្លានហូរទឹកមាត់ស្រក់ទឹកមាត់ខាត់ចិត្តខ្លួនឯងកុំទិញកុំដោទុកទំនុកបំរុងឲ្យកូនរៀនថ្នាក់ខ្ពស់បើកូនបានរៀនថ្នាក់ខ្ពស់អស់លុយកាន់តែច្រើនម្ដាយនឹងសំទុកក៏ប៉ុន្តែបើកូនទៀតតាំងពីតូចក្រោយឆ្មាម៉ែទិញនំម៉ែទិញការ៉េមកៃទិញរបស់នេះរបស់នោះម៉ែអង្គុយនឹងទុកហើយទាំងទុកលែងតុកហើយអង្គុយហូតយកមកពុតយកមកពលាពីកញ្ចប់ឆ្នាំពីកត្រកស្លាពីជាយកម៉ាពីក្រោមកទេលនឹងយកមកពលាទិញដូរនំណែចេញអំពើត្រាវដំឡងដងស្លាផ្គប់គុណចិត្តកូនកូនពេញកំមកូនពេញកំឡោះទាខោទាអាវទាស្បែកជើងអាម៉ូតនេះអាម៉ូតនោះកូនចូលសង្គមចូលសម័យគេមិនចោះម៉ែនៅឯស្រុកឯនេះអាវមកចកេះឆ្អេះនៅខ្លួនពាក់ពី3ឆ្នាំលហើយតនេះប៉ះតនេះប៉ះតណោះសំទុកដាក់ក៏ប៉ុន្តែទិញស្បែកជើងទិញខោអាវឲ្យកូននោះបានពី3កាផ្លើស្បែកជើងអាម៉ូតនេះអាម៉ូតនោះក៏ប៉ុន្តែម៉ែនៅចងតវត្តអាវពាក់ក៏បានដែរញោមអើយ
แปะจงสายตัวละชายปอมบาดแต่นอกบ้านหอทำไมอดเตริทำดังใบก้นมุนติงจุติงมัมรอยปีรอยนึงต่อไทยเนี่ยจงมาขนาดประกึศปีใบดองแต่หมอนได้จัดเห็นติงดอลโกนตีตั้งไปกองตั้งไปเมาโตลุสายลุสายลุโกลุกใบลุได้ลุทะเลติงเมาโตไอ้โกนบ้านตะเรียนถนัดปูติดนึงโยมก็ได้ไอ้จังไอ้บ้านแกเอาชมัวตาเตาเซนไตเป้าเซนไตสตรีหรือบรอจนจำตุ่มลุกบำรองโกนสู้โดยชีวิตตัวรุกขนมปรีขนมชั่วขนมขนมกระถอยนึงจุ่มมือจานเอาแต่บ้านลอยบ้านตรอกสมบัติจำโกนบกลปุตีมวยแกหายธรรมิดาใบดาหนึ่งบ้านจีบปุตตรงสำได้ชมัวต่อตือติดธรรมิดาใบดาจีบปรุมเมตดาใบดาจีบปเตวีเมตดาใบดาจีครูอาจารย์เมตดาใบดาจีพระอานายบกลรอบกลพรหมเมตเมตาเปตราวปเปียจาริยาเตอาอนายาจะปตานางปเชียอนุกรรมปกามณีปิเขาทั้งหลายเมตตาใบดาจิปปรุมสำได้ตุลือโลกเมียนทอเมตตาการนามุติตาอุเปคาเมตตาปลายท่าตะลันโกนมุติเนการนาปลายท่านัดโกนเมตตาตะลันทองตนาโยมอยอ่องโกนเกยเชื่อสบาวปละปะเลปะโลท้ามันสนัดที่บรรโกนคลวนไอ้มุกโดยชมาอ่องก็ท้าก็เอาได้อาจจะเบาเสียพอดหมดอันนั้นก็มันเติมได้ไอ้จังสลานโกนนะตั้งอภิโตโกรชมาลางกานะโดยกระปูติสัตกาวการจิตสัตกำปรกโกนเทียลงทองในขนมตับสมดอันนักอาโซโกนนะสลานโกนนะโดยชีวิตเติมปะทอยโยกตุ้ยจะลุบาดตับสมดบาดเอาวิริงตับสมดนึกเอาเมียนตนุพองจะไปจะลุเลือกอ่ะล้อเอาวิริงตับสมดดังใบโยโกนโยมกันนะในซ่องในคอมคัดคอมดังใบโกนกันนั่งขดายดอลปานโกยมันซอกจอกไปเลยมาช่วยสรองโกนนั่งจูนเรากับปรับเตยโยมะแต่โปรติตัดช่วยเชี่ยมาได้กี่ก็ต่อสู้เชี่ยปุ๊กกี่ก็ต่อสู้ดังใบโกนอย่างนั้นแกให้แต่เมตาตะลันโกนนั่นเนี่ยนะได้ยืงจีกอเอาไว้ยังแต่ละแต่เชี่ยพองเบาเสาะพองเปียกบาช่วยสกอนี่เนาะเชี่ยเอายืงสลับติดยังแต่ละแต่เชี่ยเธอไฟฮอตบอลตรักเอายืงติดนั่งนะเกลือปกยืงไปจีกองกายืงตือในโตตือแสรตือจงกาจะมาตำนำจะมวยปกยืงด่าไปจีเลือกอเอาเชี่ยเอายืงเปียกบาก่อนเล่นช่วยสกอติดมาได้ก็จังได้กระปงตะเดกระปงตะปะโกนมาได้จากนี้เลือกเพลย์โกนมาปีกรอยขนองเอาก็บอกว่าจอล่างไม่ก็ก้อนมันค้ำโกนได้สบายดีแต่นั่งอ่านนัดโกนจ้องไอโกนบานซอกเอาจุดไอโกนบานสูรจำนายข้างมวยติดกระหายถ้าเอาเปคาปะเงยกระต้อยเปแต่โกนเรียบจอมกูสกอเอาโกนคละหมายขโมยคอมตังปิ่มตอนเรียนจอบเอาเรียนเอาโซดออกเรียนได้ปีคลุ้นหัวกลางเงยโกนเทือนแต่หมอมบ้านอ่อนเลยมาถึงทักดอลตะเรียบกาโกนติดอ่อนเลยมาถึงทักใบใจตรอไปโกนติดบานเนี่ยโกนนอมเมียนมุกเมียนมอดทอดผมเลยมาอาดมาชงกมาได้เลยมาอาดมาชงมาปุ๊กก็เมียนแต่ได้ดอลจังมาได้อย่าปุ๊กนุ่งมันปะกายมันปะกันโกนได้อยู่ไหมเบกินเมาก็เมาเตอร์เบกินเมาเอาตะเกียบซอกบลือเนี่ยภูมิบลือเนี่ยซอกนึงเย่ถ้าเอาโกนเกนึงประกอบดาวท้อนั่นโกนเกโรซีเมียนบานโนลางยุลางศาสนาทมดมูไม่ก็อย่างย้ำมาได้กินได้เลยไอ้มาเรียนก็ได้เอาแต่ลือตะเกียบทาโกนบานซอกนั่งอ๋อนะโยมทอยบาสันจะยูมาดองโกนมาเลงนั่งจูนบานแถมป้อนหรือมาเมินนะโห้ยเอาโปเกนึงลังจ้องชูกะสลาปีมดได้โยมอันย้ำมาแย้มสบายอ่อนนะโกนอันเมียนพอกัดแต่ยูจูนอันบานมาเมินแถมป้อนโกนน้อยสมัยบานซอกจมูกก็ปนยุบล้างโกนจุบจุ่มปุกมามัดแผลปลายจอกปลายล้างออกดอลบุญดอกเหมือนก็ไม่อดเมนจะนานเมนจะนานแต่นั่งแค่เอาเท่าโอเปขาโยมก็เลยเราแต่ดอลโกนยังอ่ะโกนนาดังแล้วก็โกนนำดังก็อดเติมไม่เจ๊แต่ปีรัวเติมจูนก้าวโกนในนอสบายปลายเล็กปลายการมัดแกะโจรหางแน่นอกปนไม่จะแปะทลายจุปะหัวทลายมันกินตอนฟ้องกูเมียนนะเตี้ยปักหลังนี้กูเมียนนะก็อดเมียนจะนานนั่นตีไอปีโกนนะได้ไม่คลาตรอโกนอยู่ไม้นักโกนไปนักอัลลักตรอโกนปะดาวเย่ปะดาวตาจิเจ๊กินปะดาวยืงแต่ดอลแตะโกนยืงคืนยืงมันก็สบายรวมรถเอายืงก็สบายจัดหน้าใบยืงยุบไปหากินนักครั้งแต่ปัตตดอลโกนที่เธอเป็นเงยกระต่ายจะมวยประปนแกนอกเกมเธอเอาเปอร์ไอ้เอาไประบบละกาเงียเปถ่ายมาจูบโกนขมิ้นบานเย่เลยไอ้ซอปล่อยแต่แนบบัดปล่อยแต่นอกบัดเต้เนี่ยปมราวหนึ่งเปียน้องเรียบจอมใบโฮปเตอร์กับเมียนจะมวยเนี่ยปมราวกับเมียนไอ้โกนในนอกเคยเนี่ยปกเคยมาได้เข้าเอามาเนี่ยจิตข้างแกซัวมันนุ๊กแม่มาเล่นมาเล่นเนี่ยนึกออกตีเนี่ยจิตข้างเนี่ยพุ่มจะมือเนี่ยสกอร์คันนี้อะไรบุกแกทำไมได้ไปออนเป็ดไอ้ได้ไปก่อนบ่าวได้ดอลแม่ยับจังเข้าเอามาจังคอมเมนต์ได้แม่คลาเมื่อเธอปะบะจัดเป็ดเล็กใบโกนหนึ่งเธอโจแล้วต่อไอ้ใบใบโอ้ยสองยิงวิ่งกับม้าเปียวิ่งม้าคอมเมนต์จะได้โ
cô mai mình thài này con khla cái nực khơi con mai con ấy cái chun bài chun tập chun nôm trong này trai tay tập bột sai ai sờ bay phải chạy lời cả bàn tràn nó mai ơn xong tóc con bong chun nó hiện trai vì tết tóc con phồn khla mưa con nó bị hiện dạp trên kê na môi bị oxy của mình cả cọp sơ sài từ bị chết từ riêng chết từ riang chết từ sco cả đau xì chẳng do lời con bong ao nâng bay lốp từ ao con phồn này nó khla du đăng đó là bong nó tiếp kể lên ao thì tiết ao thì quát mình trai đấy quát phải chơi ao từ này ao từ nu và chẳng ót ao lên ao quát mai ót từ tiết tới chẳng có mai rồi mình phải can con trai đây nơi được vừa phải người cả tao giang nângแต่นั่งcái hai tao op khá nơi thoángแต่นั่งnhung mù tu ta tuân tu anh đặt à sâu con na con mà ọc lọc mai tờ lanh con kia nè tờ lanh con kia nói chân tới đòi chân mai ở chuôn cá tới nhúng cắt trào cắt trăng tới chạy lười kia mà tình khao tình ao vì lâu tình plai chưa thì chuôn kia đây ta đăng trai chơi ao con bàn kia ở tôi chỉ kia bạc quạt kia ai mấy tôi bạc man quan đô la nắng đào chơi kia bò kia từ quạt con điệp cho mày con cái nét tuân tại tam con ti ở đó là ngày ca năng tiết nhôm ở chuôn cá nè trọc phum chỉ mùi kia đào đây kia có miếng đấy trồng mọt trồng có và đó là con thằng lanh kia rồi đào tua thui cài thui ma tới trồi chơi nhưng mà nhem đã kê tẹt tông đây ta đăng con kia con luôn anh điệp trong ca con mà đài bộc khai nhôm mới chơi kia bò kia chỉ bẹ kia có phần là con kia cầm mong kia tia này cả nhóm to là mà hộp che to là ruộng che micro che vô phun ca mò bị nó ở chẳng ạ bạn nhóm ca bơm ban phun nâng bơm ban nè phun nâng nhóm mình ca tê mái tam con thằng họ miếng là hộp che từ tiết nhiều mấy dạ ta ca tới miền con khác cái plek nực nè mình cua năng lực láng ấy có phần là cái thà bàn chỉ lực láng thì cái đấy năng việc khó từng ó nè khác vô tham mà đại bộc ai những chuyện rải plek bài con tròn đáy nhiều mai bị tập bông láng gì về cha ao po sau mấy bàn chụp cái này thà sạc này là hốt chặt bền na miền thọ cắt thì nhu phượng không ta phượng cái thà ta trăm mai trăm ơi là hốt chặt tôm mai ơi con coi hốt tắc này của miền này anh nhoi mà chia tăng về rosi po con tôi tay là hốt đo con pin cầm lọc ca con nói bàn ca nghe con có tận nọ luôn coi hậu tập này chỉ môi đằng phèn ca của miền đại ban đam đại bộc la hậu tập nàyเป็นbài con tròn đẩyเพลงที่โรสโกบำพลองสำเร็จปุ๊บตรงเมจิจะมักจอดโตตัดทะเลไอ้คนนั้นไอ้มาได้เนาะยมจะตราไอ้จะแกนใบเนาะปะลองจะมวยเพลงได้ไอ้เกตซัวไม่ก็ยัยไอ้ยมจังไอ้ย้อยถ้าจะจองได้ก้นคือมาเอาไอ้จองได้คือถ้าไอ้มีไม้มีเปรย์คือคลายบะเมจบะเที่ยงโอ้ข้อตะเต้หยุ่มข้อตะเต้ทำมองมันเอาไม้มันเอาแต่จองได้คลายบะเมจบะเที่ยงตะเต้สดมือเงยเปรี้ยโคลนไอ้ก้มสังคำตะกูสวาไม่นังบานซอกมันซอกเต้ปีพวกเพลิงขนองตาเพลิงขนองตาเพลิงใครคือแม่ไอ้นึงเฮ้ยเสียแต่ไอ้ช่วยกอดกระไดกระหายตั้งเป็นไงกาแต่เฮ้ยกาเต้บานประมาณไงมุกแต่เลนแค่นี้ยมกระไดกระหายต่อแต่เตี้ยอดเต้ไอ้จังเลยมาได้ปกเธอถ้าเอากอดจองได้ยมนะกอดจิเปรี้ยก้มแต่เปรี้ยเนี่ยโดยตีถ้าจิเปรี้ยระบยืนเลยเนาะเมียนแต่เปรี้ยมาได้เปรี้ยปกยืนนึงเต้บานประพุทตรงสำได้ถ้าเมียตาไปได้จิเปรี้ยเราดอกกิท่าเปรี้ยกันเล้าระบโกนนะโยมนี่กูเอาแต่นอนเนี่ยได้กำเปรี้ยมาได้ปกไงกาตะใช้เกมมาเถื่อมาได้เถื่อปกเตลือจะเอาปกสระตะเนยก็เมียนได้นึกทำไมเบอร์มาไอ้เนยเคยโกนกายจังเบอร์มาไอ้เนยเคยโกนเมียนกาเงี้ยเธอจังอ่ะเคยโกนแจเธอบอลมันดังมาไอ้สบายจัดปันนาได้ปันดาแล้วมาไอ้สลับเจ้าเธอบานให้มันบานเคยโกนเธอบอลกระทันมันบานเคยโกนเธอบอลเอามันบานเคยโกนบานกาเงี้ยเธอบานลอยกะมาไอ้ปีดามคอมดามใบโกนนะดอลดาแล้วโกนเมียนมุกเมียนมอดใบเจ้ามาไอ้สลับเจ้าตะใช้เกมมาเธอแม่เธอโยมเนี่ยคลายยุ่งตะในสนอนนะไปยังเมียนมาเมียนเนยจีเปรี้ยเขาจะทากอดอย่างไงคอตะเต้อยู่ไหมเรื่องคอกานังติดอาตมาทรงมันเชี่ยได้เมียนกลายคลากิโยเลยเชี่ยแต่ติดเมียนห้ามตั้งปิ่นซอมนมกานังแต่ติดถ้ากำเอาลูกนั่งเยอะแต่เช้าบนลูกเยอะแต่เช้าบ้านในตะกูสวาไม่แปรเยกินนั่งกระไดกระหายผลสาวเช้านมทั้งนมนั่งกระไดโอ้โยคอแต่ติดได้โยมเรื่องเช้าซอมไม่นอกเพียงมันมาเปะปอนจมูกเนี่ยโรซีได้กระไดกระหายมาปียืงมันแช่ปัดติดบัดจอกสำรองหนึ่งขนิ่มแมนมาปีเช้าซ้อมซ้อมตะกี้มันเช้าแต่มาไงปีไปป้อมจังเบิกเช้าตกบานยูยางนาไม่มีมัดรูปเอากูสวาไม่นั่งไปบานยูได้เบิกเช้าตั้งซ้อมบานยูกูสวาไม่นั่งไปบานยูต่อแต่มกได้เจ๊ทนตรอมอดทนนังกากระไดกระหายไม่ก็แช่แต่ในบ้าน
ហើយបើមកឲ្យច្រើនតបនឹងឆាប់ប្អូនខូចទៅអញ្ចឹងមានតែគូស្វាមីនឹងការឲ្យប្រហែលខែប្អូនខូចអស់ចឹងដែរទៅក៏មិនញោមយល់ខុសច្រើនណាស់សពថ្ងៃនេះអីចឹងឲ្យត្រូវទៅគោរពម៉ែគោរពឪមេត្តាបិតាដែលគាត់ខំចិញ្ចឹមអីចឹងដល់គាត់រៀបការទំនុកបំរុងឲ្យកូនសពបែបយ៉ាងតែនឹងទុនទោមុទិតាទៅតាមកូនបានជាគេថាមេត្តាបិតាជាប្រព្រំត្រង់តែនឹងមួយទៀតម្ដាយឪពុកថាជាទេវតាហើយញោមធ្លាប់ទៅណាមកណាទៅព្រៃទៅផ្សៃរៀបហូបបាយបែកបន្តិចដាក់លើប្រគៀបឈើធ្វើមាត់អេចអូចអូសុំបែបបនដល់នៃអរុបអរិយអ្នកតាទេវតាមកសាប់សោយសុំតំណប់សុខសប្បាយណែចង់ឲ្យបានសុខឲ្យទេវតានឹងថែអាសាប៉ុនទេវតាម៉ែឪយើងនឹងទេវតាមុនគេញោមបើគាត់ដាក់កូនឲ្យផ្ងាផ្លិចទៅលើផ្កាប់កូននឹងរស់មិនបានយូរទេស្លាប់បាត់ហើយបើផ្កាប់រហូតផ្លិចផ្ងាក៏រស់មិនបានយូរដែរហើយចឹងគាត់លើកគាត់ពោគាត់ធ្ងូតទឹកតាំងពីតូចរួចតែផ្លិចបំបើដល់កូនក៏ស្លាប់ដែរតែនឹងគាត់ជាទេវតាសម្រាប់កូនមិនបាច់ទៅគោរពទេវតាឯណាជាងមេត្តាបិតាទេមួយទៀតជាគ្រូអាចារ្យជាអ្នកបង្ហាត់ជាអ្នកបង្រៀនជាអ្នកព្រៀនបដៅកូនតាំងពីតូចបង្រៀននោមបង្រៀនជុះបង្រៀនស្លៀកបង្រៀនពះបង្រៀននិយាយបង្រៀនស្ដីបង្រៀនថាបង្រៀនវេពាក្យជេរបតិចផ្ដាស់តាមក្រោយញោមឃើញដែរទឹកចិត្តម្ដាយឪពុកយ៉ាងហ្នឹងបានគេថាគាត់នឹងជាគ្រូអាចារ្យរបស់កូនមួយទៀតថាជាព្រះអរហន្តរបស់កូនញោមព្រះបកែណាញោមណាអ្នកណាសម្លាប់ព្រះទោះអនន្តរិយកម្មទោះមិនចេះចប់ទេទោះអនន្តរិយកម្មនឹងអ្នកណាដែលធ្វើឲ្យម្ដាយឪពុកទឹកភ្នែកហាលឆ្លងសមុទ្រទឹកភ្នែកម្ដាយឪពុកមិនចប់ទេបើយើងមានម៉ែមានឪធ្វើឲ្យគាត់ក្តៅកាហាយធ្វើឲ្យគាត់ទឹកភ្នែកចាំមើលដល់យើងមានកូនយើងមុខនឹងទឹកភ្នែកដោយតាកូនមិនខានទេអាចិតទៅត្រូវសម្លាប់ឪពុកខ្លួនឯងចង់ឡើងរាជអាចិតទៅត្រូវបានរាជកូនអាចិតទៅត្រូវសម្លាប់អាចិតទៅត្រូវតទៀតញោមឃើញទេកម្មពៀតន់ហន់តន់ភ្នែកឈាមស្រែកស្បែកហៅធ្វើឲ្យម្ដាយឪពុកលំបាកវេទនាខ្លួនឯងនឹងក៏កូនធ្វើឲ្យលំបាកដែរហើយចឹងបានជាលោកថាព្រះកឡោងអ្នកណាធ្វើបាបព្រះទោះអនន្តរិយកម្មហើយបើសិនជាយើងចិញ្ចឹមព្រះក៏បន់អនន្តដែរបើមិនដឹងម៉ែមិនដឹងឪមិនដឹងគុណស្លាប់ទៅធ្លាក់នរកឈ្មោះលោកកន្តរៈនរកនឹងនៅឆ្ងាយណាស់ផុតពីពលឺព្រះអាទិត្យភ្លឺមិនដល់ទេនៅកណ្ដាប់ចក្រវាលឯណោះតោងនៅភ្នំចក្រវាលនឹងដូចសត្វបជាវអញ្ចឹងនឹកទៅសូនមិនដែលឃើញគ្នាទេញោមឃើញម្ដងដោយសារពុទ្ធប្រសូតឬក៏ព្រះអង្គបានត្រាស់ឃើញមួយផ្លែតហើយដល់តែវាទៅស្ទាបប៉ះចំគ្នាហាយគ្នាស៊ីតែហ្មងហើយហាយទៅតោងមិនជាប់ធ្លាក់ទឹកប្រងទឹកក្រត់នឹងឲ្យលាយកាត់អស់កើតកំណើតថ្មីនៅក្នុងទៀតញោមដល់តែភ្លើងឆេះកាប់ឆេះកាលទៅនរោនឹងគេបញ្ជូនយុទ្ធចក្រវាលផ្សេងតម្រាំអស់ជាតិពីនរោនឹងមកកើតជាមនុស្សនឹងត្រូវកើតជាស្អីអ្នកដែលប្រើម្ដាយអ្នកដែលធ្វើបាបម្ដាយកើតជាគោកើតជាក្របីកើតជាតម្រៃកើតជាសេះបំរើគេតរហូតឲ្យគេដឹកចំអូអាទេសអីគេវាយគេដំចំធាក់គេតាក់គេទឹមគេកាប់គេសម្លាប់គេសម្លេះគេគ្រាវគេវះគេពលះគេពលត់គេបង្រត់គេបង្រាស់ឲ្យព្រាត់ឲ្យប្រាចាក់សេចក្តីសុខបានទុកលំបាកយ៉ាប់សពបែបយ៉ាងកើតជាមនុស្សក្បាក់ខ្វាន់ខ្វងថ្លង់កមិនងាយល្អសោះមកពីទោសប្រមាថម្ដាយពីព្រោះមេកុសលធម៌នៅនឹងម្ដាយនៅនឹងឪពុកយោមកសូមបីព្រះមហាមោគលានជាសាវករបស់ព្រះអង្គកាលពីមុនញោមមានប្តីមានប្រពន្ធកាលពីជាតិមុនណោះប្រពន្ធនឹងចិត្តមិនបានជាមួយប្តីនឹងទេជាមួយម្ដាយទេប្តីទៅរកស៊ីបាត់ប្រពន្ធនៅជាមួយម្ដាយក្មេកឪពុកក្មេកងឹតភ្នែកទាំងពីរផងប្របាចិញ្ចឹមពេកមិនមែនម៉ែអញទេម៉ែខាងប្តីប្របាណាយូរបញ្ញូប្តីឯងយកទៅសម្លាប់ចោលទុកទៅអីចាស់ហើយប្របាចិញ្ចឹមណាមកលៀនថាទេអត់បានទេតែចេញសម្លាប់មនុស្សនឹងវាបាបហើយឪពុកម្ដាយមានគុណមិនអាចសម្លាប់បានទេប្រពន្ធបញ្ញូថែមហើយបងហើយថ្ងៃមួយនោះមកលៀនទៅបាត់ទៅញោមណែជាមកលៀនជាតិមុនណាញោមណាទៅធ្វើការបាត់ទៅយកចេកមកច្បាច់ដាក់លើផ្ទះហើយនោមជុះដាក់ពេញផ្ទះឲ្យចឹងទុកនៅឲ្យផោះតាងហើយដល់តែមកលៀនជាប្តីនឹងត្រឡប់មកវិញប្រាប់ណែបងឯងមើលឃើញដែរខ្ញុំណាបងឯងមិននៅធ្វើបាបខ្ញុំរាល់ថ្ងៃជុះនោមច្បាច់រីពេញផ្ទះណាចាស់អង្គគេតំណប់ចិញ្ចឹមចាស់នឹងប្របាចិញ្ចឹមណាបងទុកធ្វើអីសម្លាប់ចោលទៅបញ្ញូទៅញោមធម្មតាចិត្តប្តីតែប្រពន្ធបកែបញ្ញូតាមប្រពន្ធទាំងអស់ហ្នឹងញោមចំណាំមើលពីដើមកូនច្រើនស្រឡាញ់ម៉ែស្រឡាញ់ឪញោមបានលុយបន្តិចបន្តួចយកមកជូនម៉ែឪបាននំបានធ្វើផ្លែឈើជូនម៉ែឪដល់តែបានប្រពន្ធទៅហើយណាបាយគេដាំឆ្អិនប្រាប់ស្លគេឆ្អិនប្រាប់គេដួសមកឲ្យហូបហើយគេប្រមូលចានលាងទៀតខោឲ្យគេបោកឲ្យទៀតនឹកសពទៅនឹកឃើញគុណប្រពន្ធដល់តែវាសុបមែនតើបានអីតិចក៏នឹកអ្នកផ្ទះដែរញោម
បានតឡែម្ដាយអ្នកផ្ទះហើយបានសាច់បាននំចំណីអីយកទៅអ្នកផ្ទះទាំងអស់លែងស្បោពីម៉ែឪណាគុណលុបទៅជាគុណម៉ែគុណឪលុបដោយសារប្រពន្ធនឹងបាត់ឲ្យតែគេប៉ាន់ផ្គត់ផ្គង់ស្ត្រីខ្លះចេះនឹងលួងប្តីឲ្យរែកទឹកឲ្យងូតក៏បានទៀតផងញោមដល់អញ្ចឹងឯនឹងទៅយូរតាមយកប្តីយកនឹកឃើញថាយកម៉ែយកឪទៅសម្លាប់ញោមមកដាក់ទេសបទៅដល់កដាលព្រៃធ្វើជាកិច្ចឪកាន់ខ្សែគោឲ្យផ្លែតចុះទៅបត់ដៃបត់ជើងលីទៅទេសទៅបដ ாய் ត្រឡប់មកវិញដូរសម្លេងហីអាណាគេយកទេសមកដាក់ទៅនឹងវាយខ្លន់ធ្វើសម្លេងដូរសម្លេងវាយឪភីងទៅទេសវាយម៉ែភីងទៅស្រាប់តែឪម៉ែនោះមិននឹកស្មានថាកូននេះស្មានតែចោលមែនកុំស្រែកឲ្យកូនអើយកូនឯងរត់ទៅកូនអើយកូនឯងរត់ទៅបើកូនឯងនៅគេវាយកូនឯងឥឡូវឲ្យចោលវាយម៉ែកូនម៉ែចាស់ឲ្យកូនឯងរត់ទៅចោលឲ្យទៅរស់ឪចាស់កូនឯងរត់ទៅកុំមកកូនតាមពិតកូនអ្នកវាយសោះអាកូនលឺតែអញ្ចឹងដាច់ទល់ទេសក្ដុកនៅឃើញសំណក់ខ្លួនអីគាត់ឈឺប៉ុណ្ណឹងគាត់ឲ្យឯងរត់ទៅទៀតដាក់ចតុលទេសនឹងប៉ុកទៅស្រែកអាម៉ែខ្ញុំដេញចោលទៅមិញបាត់ហើយតោះទៅផ្ទះយើងវិញលើកម៉ែលើកឪដាក់ស្រួលបួលទៅបោះទៅផ្ទះវិញមកដល់ផ្ទះឈឺរ៉ាំរ៉ៃក្រំគ្រាស្លាប់ផ្ទះទៅច្បាប់ខ្លះថាស្លាប់នៅក្នុងព្រៃនឹងបោះចោលក្នុងព្រៃនឹងទៅកម្មពៀប៉ុណ្ណឹងញោមហើយនរករាប់មិនឈ្នះកើតមកជាមនុស្សហើយជាតិណាក៏ត្រូវតែគេវាយខ្ទេចទៅណាក៏គេវាយស្លាប់រហូតមកជាតិចុងក្រោយបានបួសជាព្រះមហាមោគលានហើយបាននៅរិទ្ធបកែបំផុតជាសាវកព្រះហើយហ្នឹងនៅតែគេវាយខ្ទេចឆ្អឹងប៉ិនគ្រាប់អង្គទៀតញោមប៉ិនទៅលោកបកែដល់ទៅលោកបកែទៅគេវាយឆ្អឹងខ្ទេចអស់ហើយនៅតែឆ្អឹងហ្នឹងគុំគ្នាបានជាមោគលានវិញមកស្វែងគុំលាបងព្រះនិព្វានបើកុំតែបានសម្រេចអរហត្តម្លេះនៅតែមិនទាន់អស់កម្មអញ្ចឹងហ្នឹងទោសបំរើម្ដាយនៃទោសប្រមាតម្ដាយវាយម្ដាយអញ្ចឹងបានថាណាប្រមាតម្ដាយមេត្តាបិតាជាព្រះអ្នកប្រមាទនឹងបាបខ្លាំងណាស់ញោមហើយមានម្នាក់ទៀតនោះប្របាញ់ចាំម្ដាយលីម្ដាយយកទៅបោះចោលម្ដាយងឹតទៅលីយកទៅក្នុងព្រៃធ្វើល្បិចដាក់ចោលម្ដាយដឹងតែកូនអញយកអញនឹងមកប្រឡែងហើយប៉ុន្តែកូននឹងស្គាល់ភ្នំនឹងមិនច្បាស់ទេគាត់ទៅចាំកូនតាំងពីតូចមកធ្លាប់រុកព្រៃបោចវក់បេះស្លឹកឈើផ្លែឈើបន្លែបការអស់នឹងយកទៅលក់ចាំកូនខ្ទេចអស់ហើយព្រៃភ្នំនឹងគាត់ស្គាល់ប៉ុន្តែគាត់ដឹងថាកូននៅតូចនឹងប្រកបជាងវិញក្នុងព្រៃនឹងខ្លាស៊ីបាត់ឥឡូវកាច់មែកព្រៃមកម្ដាយមែកឈើម្ដាយកាច់បរិយាហែតាមផ្លូវបរិយាទៅដល់ម៉ែនឹងយកកូនទៅដាក់ណែកូននឹងយកម៉ែទៅដាក់លើកពូលភ្នំប្រឡែងចោលហើយត្រឡប់មកផ្ទះរត់ចោលម៉ែស្រែកថាកូនអើយកូនឯងទៅតាមមែកឈើដែលម៉ែបរិយាទៅកូនបើកូនឯងទៅខុសពីនឹងកូនឯងនឹងត្រូវស្លាប់ធ្លាក់ជ្រោះអញ្ចឹងបានញោមឃើញមើលកូនគេយកទៅសម្លាប់ក៏នៅតែម៉ែមានម៉ែឪមានចិត្តនឹកអាសូរនឹកសំណោះដល់កូនដែរហើយអញ្ចឹងបានគេថាម៉ែឪចិត្តជាព្រះហ្នឹងត្រង់តែហ្នឹងហើយញាតិញោមធ្លាប់លឺនៃទានពីម៉ែពីឪមិនងាយរកបានទេមានម៉ែមួយនោះកូនមានកូនប្រុសមួយប៉កែណាកូននឹងចាំមួយចាំទំនុកបំរុងហើយបញ្ញូកូននោះកូនឯងយកប្រពន្ធណាកូនអើយខ្ញុំមិនយកទេម៉ែកូនឯងយកប្រពន្ធទៅម៉ែទៅគោរពតួនាទីហ្នឹងចង់ឲ្យកូនមានគូមានសកលកូនឯងយកប្រពន្ធទៅហើយអត់ទេម៉ែខ្ញុំខ្លាចបានប្រពន្ធទៅប្រពន្ធចិត្តមិនបានធ្វើបាបម៉ែឯងចឹងទៅឲ្យម៉ែឯងលំបាកឲ្យម៉ែឯងវេទនាអត់យកប្រពន្ធនេះខ្លាចបានប្រពន្ធមកចិត្តមិនស្មោះជាមួយម៉ែដល់តែម៉ែលួងយូរព្រមយកប្រពន្ធប្រពន្ធឯណោះទៀតមានម៉ែនៅអញ្ចឹងដែរអត់ឪហើយណាមានម៉ែអត់ឪដែរអញ្ចឹងការឲ្យមកនៅជាមួយគ្នាបានម៉ែពីរកូនពីរនៅផ្ទះហ្នឹង4នាក់ចំប្រពន្ធចិត្តមិនបានញោមដល់ប្រពន្ធចិត្តមិនបានទៅចេះតែបញ្ញុះចង់ឲ្យយកម្ដាយហ្នឹងទៅសម្លាប់ហើយប្តីនឹងមិនហ៊ានដែរសម្លាប់ម្ដាយបាបណាស់មិនហ៊ានសម្លាប់ទេដល់ប្រពន្ធបញ្ញុះខ្លាំងដាច់ចិត្តយកទៅសម្លាប់ញោមតាឥឡូវណាហើយចងក្រែទៅចងក្រែយប់ក៏សែងក៏ទៅបោកក្នុងទឹកឲ្យកពើស៊ីដល់តែចងទៅប្រពន្ធនឹងវាចិត្តកំណត់ខូចចង់សម្លាប់នឹងចង់សម្លាប់ម្ដាយក្មេកទេម្ដាយប្តីក៏ប៉ុន្តែដល់ប្តីយប់ទៅលួចស្រាយចំណងទៅចងក្រែម្ដាយប្រពន្ធនឹងវិញហើយទៅដាក់ប្រពន្ធមកឯងងើបឡើងដល់វេនណាយើងត្រូវយកម្ដាយយើងទៅសម្លាប់បោះចោលស្តែងអាក្រែនឹងបោះចូលក្នុងទឹកទៅរួចឆ្លាមកពើស៊ីអស់ទៅញោមស្លាប់បាត់ទៅម្ដាយនឹងដើម្បីកុំឲ្យអ្នកភូមិសង្ស័យថាគាត់ធ្លាក់លងទឹកទន្លេស្លាប់ចឹងណាដល់តែនៅព្រឹកឡើងទៅប្រពន្ធនឹងឃើញបាត់ម្ដាយខ្លួនឯងឃើញនៅម្ដាយគេខឹងហ្មងឯងតែចង់កំចាយម្ដាយគេឥឡូវវាខ្ចាយម្ដាយឯងនៅមិនសុខទេត្រូវកំចាយយាយនឹងឲ្យបានទៅបញ្ញុះប្តីទៀតបងមិនបាច់ទុកទេចាស់នឹងបបាក់អញ្ចឹងមកបងទុកមិនចំណេញដកចេញមិនខាតទេបងឯងទុកធ្វើអីសម្រាប់គាត់ចោលឥឡូវអញ្ចឹងបើអញ្ចឹងមានរៀបអស់ទុកក្នុងព្រៃហើយទៅកុំឲ្យគេសង្ស័យកាលណាបើយើងរៀបអស់ទៅគេថាយើងនឹងគាត់ស្លាប់យកគាត់ទៅបូជាស្រួលអញ្ចឹងប្រពន្ធទៅរៀបអស់ទុកក្នុងព្រៃនឹងរួចស្រេចយប់ស្ងាត់តែងគាត់ទៅដុត
xài đã lừa kẻ xài như rùa do từ nhiều mới ta đó việc lên do đại kẻ tử lên do phượng tử thờ cái này ai ta do ấy từ thì lại không màu ở đây gồm hiện tới bởi giống ta do đại kẻ tử đừng ngọt cái này mà do phượng nó nhung đó đà mà ta ngọt cái này gì nó tự tận sám khi nhạc đăng luôn còn cái do anh mà thầm lập cháu đốt anh từng ruống nên lừa cầm nợ rồi sát ngợp làng máu bị chạy đón khơi bờ pe môi ngọt nơi có bài nó tự bay ra bờ pe nó đặt lừa nó nói do khả năng có phải xuống lừa nó tục tay cho nó làng nó bạt tưปีเนี่ยประเดี๋ยวปนเนี่ยมาดอลเคยแบบแปรขอบสวนสมานาไม้แกได้แกดดแช่ยตัวแมนแตนตื้อแต่เตียบาดตื้อยี่ปีแม่เนี่ยโจลขนมลางขนมเคยมีเป็นมาเป็นนุ๊กมันก็ยันนัดเก่านี่เก่าหน้าหย่อไงไปครอไปหลุมบ้างโดยไปเมียนเป็นปันนังไปหาจีบีเนี่ยเมียนนะไอ้จังโยตเอาก้อนก็จังไอ้โยมเมื่อแต่ก้อนโยตสำลับปันนังเอาเนี่ยแต่ตัดเจ็ดก้อนจังไอ้ก้อนรัวทีนะก้าวปะเมียเป็นนึงโยตเอาก้อนเหียบตะกาบเชนตื้อเสียบแต่มาจ่าเมียเป็นนึงที่หมาคือเจ้าโยมเจ้าลุยเตะบานเนี่ยมันตกแต่นังจะโจมาดอลเคยยิงนึงงัดสอดตรึงมือเพี้ยกระตุ้งหลบแต่ว่ายี่เมียนยะไว้อันโจเลยเมียนยะประจำคดีไอ้โจเลยเฮ้ยอันกลมโจเลยยะคำโจจะล้างเบิ่มยะมาเป็นไปซาจ้ะเบอร์จังตอกแต่หายครูจับขมเอาหายครูจับขมเอาอย่าครูจับขมเอาเลือทำมาจับขมเอาปากกาหน้าโซนมันกลมเอ็ดโอยไปเปียมาโรยไฟกลมเพี้ยเรื่องจับขมเอาตัวไปขยมหน้าดอลหมดลางนั่งเจ้ากันเลยชอนลางนั่งครูนั่งกิจโจมาโซนมันกลมเอ็ดโอยยัยนั่งกุยมือครูพลื้อใจทันได้โซนมันกลมใจขยมแมนขมเอากลมแมนยะกลมแมนปรีไปซาได้ขยมมันลูกซามันเนี่ยโจมันได้ใจเมียกันเนี่ยเฮ้ยเจอได้ใจไอ้ยะขยมแม่นยะเต้เบอร์ไหนมันเชื่อเรียนดัดด่ามาเรียนดัดยังไม่บันดังแต่ขยมมันลูกครูนั่งจองตาเมื่อเรียนดัดเราแต่ยัยต้องคำบับจอบมันจะโกงเสือจะมองเรือมองยะเต้โวยะเต้คำอันที่ย้อยอาเจ้าเรือทากูทมุกปากแกไปนั่งยะคำบานเดยไปหาอันในมันกัดวงใจโยมด่ามาเส้นไกลรถตั้งออกเลยตลอดเตียบาดเรียงครูนได้ยัยนั่งอัดเป็ดแน่กูทมุกนั่งเรือรถเต้เสร็จรอตามคอยปุเจ้านั่งรถแต่นั่งเคลียร์แต่มองแต่บาดตื้อยัยนั่งโยมเมียไปตลอดเตียตื้อแต่น้อยยัยไปโกนภาษามาเคยเมียไปเจอโน้เป็นในปนักนั่งโยมไม่mà ai lo nó câu nó mai nó cái vô mà ai chật lọt rùa mà ai chật lo các bạn miệt bật chợ vô mà câu mà ai chật lo mấy má mà ai chật lo nó mai mà ai cái vô mà ai chật lọt ai mà ai nơi ta cao miệt bật chợ ban mà câu mà ai vô trong chật lọt mà đó có nhầm cao bởi ban chợ chứ mà ai tiếp mà ai cầm lang cha ai cao ban bản năng không không mấy cao bởi ban chợ chứ mà ai ở gì nó con mình hiện đấtไม่ดดขยมมาดดขยมตะกาบเนี่ยบ้านเชิญอันนักสมานดดจังมันสลับไปตะกาบเนี่ยโดยกอดจังเนาะแล้วเบื่อแม่มันดดเอาไปได้ดดหลักได้เลยกับโนเอาไปได้ดดเอาไปได้เนี่ยเช้าดดตามแม่โยมแช่สลับบัดเตนรู้อาไปใจตัวละไงนั่งตอนเคยล้างมาก่อนเอาไปได้สลับเตยอาไปใจเทียนโยมเคยนะมันดังก้นแม่มันดังก้นเตนรู้จังไอ้แม่จัดกอดในแต่นักดอลก้นจังโยมเคยนะสมไปกอดเจกอดใดกอดท้ากับปันตะกอดมันได้เมียนจัดจ้องไอ้ก้นวิเนียเต้มีคลาเตยคอดแม่เจได้ติงตัวจ้องกับนมคังแม่ใบแม่ปุ่มปลสลับโยนเลยโยกะเด็กก็มีได้ไอ้เนี่ยคลาปุ่มปลแม่ปุ่มปลถ้าสลับแม่เห็นเศร้าเสียพ้องสลับอยู่ยุ่ชื่อรำได้สลับเตยก็มีได้ดังไปแต่จ้องบานเลยบานกะสักเจ็ดเพียนเพื่อสอบยางปันแม่ตัวใดตัวเจตัวท้าก็มันได้จ้องไอ้โกนหนักเกาะได้มีโกนมวยนอกจ้องแต่รอซีแม่คอดโกนน้อยกับเตยก้นตรอบยังมีปนังอดที่ไอ้เตยคำโกนไอ้เนื้อโกนไอ้เตยกดหนักเตยบานไม่ต้องคำไอ้ให้มายามโกนไอ้เตยต้องมีสัตว์มีไอ้คำมีไอ้เตยมีนานาช่วยไปกี่ใบโกนไอ้บานไอ้บานนานาช่วยคอนสดับขยำจ้องเตยแต่รอซีขยำจ้องเตยมาแล้วแบบคอดโกนสดับเชี่ยโกนมามัดโกนตรังรถเตยแม่เจ้ากับใบวอดไอ้คอดปนั่งสดับโกนรถวังเตยโยมแต่ดอลหมดตะเลหมดสมดทองลางจนเตยวิจัยกับใบเปรย์มาแมนกับใบเปรย์นั่งเคยแต่โกนนั่งสตูมารอวอดแค่ตะโกนนึกไม่ใหญ่มันเจ้ากับใบวอดแล้วกับใบเดนวอดอันแมนเลือกได้ลางเลยแต่มองไม่เบอร์หมายเจโกนนั่งจ้องไอ้โกนวีเนียแมนกับใบอ้อยวอดยังไม่งอบแต่มองได้ปันน่ะไปกอดเจโกนจังแมนจัดกอดเนยแต่จ้องไอ้โกนซอกกับใบก็มาช่วยไอ้ขยำบานลอยดาวสัจจะเวจาเจเวจาปัดแต่จัดมาได้แต่เมียนกรุบគ្នាដែលយើងមិនអាចមើលឃើញក៏ប៉ុន្តែបើយើងអាចមើលដឹងមានកញ្ចក់ឆ្លោះមើលដឹងថាចិត្តគាត់យ៉ាងណានោះគឺថាល្អណាស់ចំពោះកូនអញ្ចឹងនេះសងចិត្តនឹងធ្វើឲ្យកបីទុនកធ្វើឲ្យលែងកើតដល់កបីទុនកទៅបានកូននឹងនឹកឃើញថានឹងគុណម្ដាយអញ្ចឹងបានមានភ័យមានអាសន្នអីគេបន់ព្រះសំពះដល់ទេវតាគឺឪពុកម្ដាយរមែងសុខចម្រើន
ប៉ុន្តែមានកូនខ្លះក៏មិនដឹងគុណចឹងដែរហើយតែមិនដឹងគុណរស់ស៊ីក៏អត់មានដែរញោមហើយបើអ្នកដឹងគុណជាក់ស្ដែងដោយកូនចៅលោកតារើនចឹងបើដឹងគុណម៉ែគុណឪចំណាំមើលចុះមុខតឡើងយោះឡើងតាក់ទៅរស់ស៊ីក៏ចេះតែមានបានញោមចំណាំចេះណាណាដឹងគុណម៉ែគុណឪធ្វើបុណ្យរាល់ឆ្នាំក៏មិនដែលឃើញក្រដែរក៏ប៉ុន្តែអ្នកណាវិញមិនដឹងគុណម៉ែមិនដឹងគុណឪមិនដែលធ្វើបុណ្យជូនគាត់ហើយទៅដដើមតែគាត់ទៀតជួនកាលមានលុយបន្តិចបន្តួចគាត់ប្រងសំធ្វើបុណ្យអីឲ្យមកខ្ញុំមកយកបង្ហើយទៅទៀតហើយខ្ចីម៉ែខ្ចីមិនដែលឃើញសងទេសំបីប្រងសងក៏ម៉ែគាត់ដែរមិនបាច់យកទេមិនបាច់សងទេម៉ែឲ្យកូនឯងណាខ្ចីម៉ែខ្ចីឪហើយរីតាមជួនកាលរបស់គេជូនម៉ែជូនឪថ្ងៃចូលឆ្នាំជុំបិណ្ឌម៉ែឪមិនទាន់ហូបផងអាកូននៅឡើងមកបង្ហើយខាន់ម៉ែក៏មានដែរហើយអញ្ចឹងញោមចំណាំមើលអ្នកដែលមិនដឹងគុណមិនដែលធ្វើបុណ្យឲ្យហ្នឹងក៏មិនឃើញថាមានលើសគេដែរឃើញតែវាក្រវាលំបាកដដែលហ្នឹងហើយបើអ្នកធ្វើបុណ្យញយអញ្ចឹងមិនត្រឹមតែថាមិនក្រទេវាថែមរិទ្ធតរោស៊ីមានរិទ្ធតឡើងជួសទៀតពពោធិសត្វហ្នឹងឲ្យស៊ូស្លាប់ដើម្បីឪពុកដើម្បីម្ដាយជាតិមុនណាញោមគេយកឪពុកទៅសម្លាប់ស៊ូស្លាប់ចំនួនឪពុកទៀតឲ្យគេសម្លាប់ខ្លួនចំនួនឪពុកទីបំផុតមាននរណាសម្លាប់បានកាប់មិនមុតទៅបានគេគោរពបូជាលើកតម្កើងក៏មានដែរហោកើតជាសត្វគោខ្លាមកប្រងស៊ីគោជាមេហ្នឹងអាកូនគោតូចហ្នឹងជាពពោធិសត្វណាស៊ីខ្ញុំហ្នឹងវិញកុំស៊ីម៉ែខ្ញុំគាត់ជាអ្នកមានគុណណាអាខ្លានោះវានឹកឃើញទុនចិត្តបើគេមានគុណនឹកឃើញឲ្យស៊ីជំនួសឪគេម៉ែគេចឹងហើយមិនបាច់ស៊ីតែហ្មងសុខស្រួលទាំងអស់គ្នាញោមឃើញដែរព្រះអង្គទៅរកស៊ីចំនួនជួនប្រែលិចសពៅលិចអីគេស្លាប់លន់ព្រះអង្គអត់ងាយស្លាប់ទេដឹងតែមានទេវតាថែអាសាសមុទ្រជួយជានិច្ចមកដល់ផ្ទះសុខសប្បាយដោយសារអីដោយសាររកស៊ីនឹងមកធ្វើបុណ្យចាំម៉ែចាំឪមានថ្ងៃមួយនោះទៅប្រទេសគេចាប់ចងទុកគេសួរថាណែឯងទៅណាថាលោកឲ្យប្រឡែងខ្ញុំរកស៊ីចាំម៉ែឪខ្ញុំបើខ្ញុំមិនបានទៅចាំម៉ែឪខ្ញុំទេមុខតែគាត់ស្លាប់គេនឹកថាមែនមនុស្សយើងសិតតែមានម៉ែមានឪបើសម្រាប់មនុស្សម្នាក់ហ្នឹងត្រូវស្លាប់អ្នកប្រមាណអ្នកនោះទៀតគេប្រឡែងមកសុខសប្បាយរហូតញោមឃើញទេហ៎ព្រះអង្គកើតជាសវណ្ណសាមម៉ែឪនឹងចាស់ជរាហើយងឹតភ្នែកទាំងពីរទៅទៀតរែកម៉ែញោមរែកម៉ែលៀងទឹកងូតដោះក្អែលឲ្យម៉ែហ្នឹងហើយប្រាប់តែកបលយៈហ្នឹងជាស្ដេចក្រុងពេរិនអាស័យទេមិនមែនយៈទេញោមណាឃើញជាងគំនូគូយៈតាមពិតមិនមែនយៈទេជាស្ដេចក្រុងពេរិនអាស័យឈ្មោះកបលយៈបាញ់ទៅចំទៅញោមឲ្យសន្លប់ធំទៅហើយប៊ីនឹងស្លាប់ទៅហើយនៃខ្លះថាស្លាប់តែហ្មងក៏ប៉ុន្តែដោយសារទេវតានៅក្នុងថែអាសានឹកថាមនុស្សសវណ្ណសាមនឹងជាមនុស្សដែលពិសេសណាស់ចិញ្ចឹមឪពុកចិញ្ចឹមម្ដាយទេវតាក៏ខំជួយអធិដ្ឋានឲ្យមនុស្សនឹងរស់វិញហើយសវណ្ណសាមនឹកថាបើខ្ញុំស្លាប់ត្រូវតែស្លាប់ទាំង3នាក់ឪពុកក៏ស្លាប់ម្ដាយក៏ស្លាប់ញោមឃើញដែរទីបំផុតត្រូវសវណ្ណសាមរស់វិញដោយសុខដោយសប្បាយកបលយៈក៏ជួយឧបត្ថម្ភឡើងវិញអញ្ចឹងអ្នកដឹងគុណម៉ែគុណឪសុខសប្បាយណាស់សូម្បីព្រះអង្គកើតជាសត្វតម្រៃទៀតញោមមកកើតជាតម្រៃជាម្ដាយនឹងចាស់ជរាដល់តែចាស់ជរាទៅជូនតម្រៃនឹងយកទៅងូតទឹកដកក្អែលឲ្យម្ដាយហើយទៅរកស្មៅទៅរកមែកឈើល្អយកមកឲ្យម្ដាយហូបហើយសម័យថ្ងៃមួយលៀងម្ដាយទុកទៅហើយទៅវាស្រាប់ប្រជុំអ្នកអង្គវែងផ្លូវម្នាក់អ្នកអង្គវែងផ្លូវគឺទេវតានោះយំរត់នឹកថាបើមិនជួយទេមុខទាំងវែងផ្លូវនឹងស្លាប់ធ្លាក់ជ្រោះឥឡូវតម្រៃនឹងរត់ទៅជួយអ្នកអង្គវែងផ្លូវនឹងលើកដាក់លើខ្នងនាំចេញទៅដល់អាទីវាលសុខសន្តិភាពក៏ប្រឡែងអ្នកអង្គវែងផ្លូវនឹងទៅអ្នកនឹងទុកមាត់មិនសុខញោមទៅនិយាយប្រាប់ស្ដេចព្រះអង្គខ្ញុំឃើញតម្រៃមួយក្នុងព្រៃល្អបើបានយកមកធ្វើតម្រៃមង្គលអស់យ៉ាងណាហ្មងបងស្ដេចថាបើចឹងទៅចាប់មកញោមមកគេឲ្យសកលយោធាទៅពាត់ចាប់បានតម្រៃនឹងមកមែនញោមឃើញដែរចាប់យកមកដល់ឲ្យចំណៃដាក់ក្នុងទ្រុងតម្រៃអត់ខ្ចីស៊ីនឹកថាមនុស្សអីក៏ល្មើគុណម្លេះអញខំជួយបាត់វិញផ្លូវប៉ុណ្ណឹងឲ្យមកចាប់អញយកទៅទៀតហើយចឹងឲ្យស៊ីឲ្យចំណៃស៊ីព្រះអង្គមិនស៊ីនឹកថាបើអញស៊ីទៅឆ្អែតតាអញចុះម្ដាយនឹងស្លាប់អញ្ចឹងមិនបាច់ហូបចំណៃទេអត់ទាំងអស់គ្នាទៅបើម្ដាយគង់ឲ្យស្លាប់អញទឹកចិត្តស្លាប់អត់យូរទៅបច្ច័យក្រុងពេរិនអាស័យស្រឡាញ់តម្រៃនឹងណាញោមហើយប្រាប់តែមួយនោះបញ្យល់សពយកសពឃើញថាតម្រៃនឹងស្រឡាញ់ម៉ែស្រឡាញ់ឪបើនៅទៅអត់ម្ដាយស្លាប់ក្នុងព្រៃទឹកចិត្តអត់ព្រលឹមឡើងបច្ច័យក្រុងពេរិនអាស័យមកដល់កន្លែងរោងតម្រៃនឹងសួរមកតម្រៃថាមើលតម្រៃខ្ញុំណាដែលខំចាប់ណែឯងបានមកស្រឡាញ់ណែឯងហើយឲ្យចំណៃណែឯងមិនហូបទេណែឯងថាស្ដាយម៉ែនៅក្នុងព្រៃខ្លាចម្ដាយស្លាប់អញ្ចឹងតើមែនឬទេតម្រៃងក់ក្បាលចេញទឹកភ្នែកច្រោបបើអញ្ចឹងគេឲ្យប្រឡែងទៅមើលប្រឡែងទៅគេលោបមើលញោមមកទៅដល់លិតជង្គង់សុំទោសម្ដាយស្គមនៅតែស្បែកទៅដល់ឆ្អឹងលើកម្ដាយផ្ងូតទឹកឲ្យទៅកាច់មែកឈើចំណីអាហារយកមកឲ្យម្ដាយហូបឲ្យអញ្ចឹងទៅថែរក្សាបានស្ដាច់ជឿពិតប្រាកដថាសូម្បីសត្វតម្រៃក៏ដឹងគុណម៉ែគុណឪដែរហើយអញ្ចឹងបើកទីវាលនោះឲ្យឱកាសដល់ពួកតម្រៃហើយ
ก็តម្រៃនោះស្លាប់ទៅធ្វើបុណ្យឲ្យតម្រៃនឹងទៀតកសាងរូបចម្លាក់តម្រៃនឹងទៀតឲ្យធ្វើបុណ្យប្រចាំឆ្នាំអនុគ្រោះនឹកឃើញថាតម្រៃជាអ្នកមានគុណអញ្ចឹងញោមមើលសំបីតែកូនតម្រៃក៏ដឹងគុណដែរហើយចឹងបានកូនចៅដឹងគុណនឹងមិនខុសទេញោមណាឥឡូវនេះដឹងគុណហើយធ្វើជាតក្កណានុប្រទានឧទ្ទិសផលជូនដល់មេត្តាបិតាបើឪពុកនៅរស់ចឹងជូនបុណ្យជូនបាយជូនទឹកជូននំជូនចំណីដល់គាត់លុយកាក់ឲ្យគាត់នៅរស់ហើយឲ្យគាត់ធ្វើបុណ្យបានទៀតឯម្ដាយដែលស្លាប់ទៅហើយក៏ធ្វើបុណ្យឧទ្ទិសជាតក្កណានុប្រទានទៀតហើយចឹងសត្វតាអានិសងនឹងជូនមកវិញដល់កូនដល់ចៅរស់ស៊ីក៏មានបានកើតកាលវាលគុំតិចតិជុំសក្តិមរមនាហើយមុននឹងបញ្ចប់ធម៌ទេសនាក្នុងទីនេះអាត្មានិទានរឿងមួយទៀតខ្លីជូនញាតិញោមបន្តិចរឿងណាមិនដឹងគុណម៉ែមិនដឹងគុណឪដូចជាឪពុកនៅរស់អញ្ចឹងកូនចៅខ្លះគេចិញ្ចឹមឪពុកកូនចៅខ្លះគេដាក់ឆ្នាំពលឪពុកកំងឲ្យវាឆាប់ស្លាប់អាងចែកគេគ្នាជួនកាលទៅដាក់បដាសាទៅទៀតពេលគាត់ឈឺទៅមកប្រចាំគ្នាពង្រើយូរទៅថែជំងឺទៅល្អហ្មងអាងកាលចែកទ្រព្យចែកដូចតែគ្នាទេអាបងក៏បានអាប្អូនក៏បានចែកគេចែកដូចគ្នាដល់តែឈឺអញទ្រាំតែម្នាក់អញពេកគ្មានបានពេលទៅរកស៊ីទេឲ្យអាបងឲ្យគេមកខ្លះផងដល់តែទ្រាំពេកល្អអញ្ចឹងអាពុកដំបងឈឺតែតិចទៅញោមដល់តែលឺកូនល្អឈឺខ្លាំងទៅមែនតើហ្មងយកទៅពេទ្យកុំទៅទេអញមិនបាច់ទេកូនអញជាឲ្យកូនមិនបាច់យកទៅពេទ្យទេខ្លាចអស់លុយកូនមិនដឹងថាអញងាប់ជាវាក៏មកអស់លុយកូនទៅដែរដល់អញ្ចឹងហើយសុខចិត្តអញ្ចឹងទ្រាំយូរចាស់មិនយូរប្រហែលញោមតែគាត់ចង់ធ្វើអីមិនបានដូចចិត្តគាត់ចង់ធ្វើបន់កូនមិនឲ្យធ្វើគាត់ចង់ទៅរៀនវិបស្សនាសមាធិចង់ទៅសាលកូនមិនឲ្យទៅយូរឈឺចុះឡើងអាយុមិនវែងទេស្លាប់ដល់អញ្ចឹងកូនខ្លះដល់តែឈឺយូរពេកបន់ហ្មងព្រមផុតឲ្យឆាប់ទៅមកពិបាកទ្រាំទៅនៅយូរអញ្ចឹងនាំពិបាកហើយជួនកាលគាត់មិនទាន់ឈឺធ្ងន់មែនតែនផងមកខ្សឹបខ្សឿរឿងដីកែរឿងផ្ទះឲ្យហើយអាដីលើបានពីណាដីក្រោមបានពីណាបបឲ្យស្លាប់ទៅកូនឆ្លោះគ្នារឿងដីចែកឲ្យហើយមកហើយកែមាសពេជ្រអីត្រូវបានអាមិនចែកឲ្យមកហើយឲ្យលឺតែអញ្ចឹងឯងឈឺមិនគិតមើលឯងបែរមកទៅដើមកែទៅដើមមាសប្រាក់បើអញ្ចឹងឲ្យពិបាកចិត្តឈឺកាន់តែខ្លាំងក៏មានដែរមានពីនៅក្នុងវប្បធម៌ខ្មែរយើងប្រពៃណីរឿងព្រេងខ្មែរយើងឪពុកមួយមានកូន4នាក់កូននឹងឪពុកនឹងម្ដាយស្លាប់ទៅទ្រព្យសម្បត្តិចែកឲ្យកូនអស់អញ្ចឹងទៅនៅសល់ខ្លះអាកូនបញ្ញុថាណែឲ្យយើងគាត់មានទ្រព្យច្រើនណាស់ហើយបើសិនជាគាត់មានប្រពន្ធចង់គាត់ឲ្យទៅប្រពន្ធចង់ហើយអាកូនចង់បានអាយើងអត់អញ្ចឹងមានតែយើងនឹងទៅជំនុំគ្នាឲ្យគាត់ចែកឲ្យយើងឲ្យថាយើងធានាចាំគាត់ទៅកុំមកជំនុំមែនឪអើយឪឯងចាស់ឲ្យមាត់តែមួយឪឯងបាច់ខ្វល់ទេដីលើដីក្រមទ្រព្យសម្បត្តិអីឲ្យមកកូននេះអស់មកឪឯងចាំទៅរស់ជាមួយកូនកូនឲ្យមួយចានក៏ឆ្អែតដែរឪនឹកឃើញតាមកូនបើកូនធានាចាំឪអញ្ចឹងឪក៏សប្បាយដែរចែកឲ្យកូនអស់ដល់តែយូរដំបងកូនគេយកមកជូនមែនញោមជូនចោះជូនឡើងប្រាប់តែយូរលែងហ្មងអាប្អូនប្រចាំអាបងប្រចាំអាប្អូនឪអត់ស្គមទៅយូរក្រទាំងអង្គបបអត់ទៀតឈឺផងឯងចាស់ខោអាវមកចកេះឆ្អែតនៅខ្លួនគួរតែមានទឹកក្តៅទឹកត្រជាក់អាកូនគេរវល់ដល់អាកូនយកយូរកូនវាលែងយកមកឲ្យអាបងប្រចាំអាប្អូនប្រចាំអាបងឲ្យអត់អង្គបបអង្គុយតែបំក្បាលជង្គង់ឯងចាស់បាយក៏គ្មានលុយក៏គ្មានអង្គក៏គ្មានបើកម្លាំងមានទៅទីឈ្នួលគេបើឥឡូវដើរលេងរួចតែនឹងទៅណាអង្គុយមើលតែផ្លូវគេអាក្មេងមួយនោះវាមកសួរថាអ៊ំឯងអាម៉េចក៏កំសត់ម៉េះថាកូនមិនដឹងគុណអីចឹងទៅអូអ៊ំឯងធ្វើតាមខ្ញុំអ៊ំឯងរកពីងមួយមកតាហ្នឹងក៏គាត់រកពីងបានមួយយកមកធ្វើម៉េចជីកក្រុមផ្ទះហើយឲ្យគាត់ជួសនោមដែរពេញហើយកប់យកកណាត់ជាប់មកទៅជាប់ដាក់ក្តារសកត់ទៅលើលុបដីតាហ្នឹងគាត់ខំធ្វើតាមបានលីមួកនោមហ្នឹងមកពីងកប់ក្រុមផ្ទះហើយគាត់ទៅតាមក្មេងហ្នឹងអាក្មេងទៅដើរនិយាយតាមភូមិហីតាហ្នឹងល្បិចណាគាត់ទុកមាសគាត់មកពីងមិនទាន់ឲ្យកូនណាទេគាត់ចង់ពិសោធន៍មើលបើកូនណាដឹងគុណគាត់ឲ្យកូននោះបើកូនណាចេះចាំម៉ែចាំឪចាំគាត់ឲ្យកូននោះគាត់ទុកឲ្យកូននោះទៅនិយាយទេអាបងលឺចឹងហ៎អាប្អូនវាគ្មានដឹងអីទេដឹងតែអញដាំបាយដល់ឲ្យឪហើយអាកូននឹងចេញទៅនិយាយទេអាប្អូនម្ដងទៅនិយាយតែចាប់តានឹងលេងល្បិចចឹងកប់ទុកមាសមកពីងចង់ពិសោធន៍ចិត្តកូនមើលចង់ដឹងកូនណាកតញ្ញូខ្លះអាកូនប្អូនលឺចឹងហ៎អាបងគ្មានដឹងទេដឹងតែអញដាំបាយទៅចិញ្ចឹមឪទំនុកបំរុងឪធ្វើកូនកតញ្ញូពេលហ្នឹងញោមដល់ទៅពេលទំនុកបំរុងឪហូបលេងខ្វះចាប់ពីថ្ងៃហ្នឹងទៅបើហូបសបោបានប្រហែលថ្ងៃឪនឹងក៏វាស្លាប់ទៅអាកូននោះវាបែកការដឹងរឿងហើយកុំឲ្យឆ្លោះគ្នារមេចំណែកមកចែកទ្រព្យហ្នឹងដល់ទៅរយអ្នកបានទៅរកបានអាចារ្យមួយប៉ុន្តែមិនមែនអាចារ្យស្រុកយើងទេញោមអាចារ្យស្រុកគេអាចារ្យហ្នឹងគាត់មានកំណត់លោភគាត់ថាបើអញទៅចែកមាសវាគួរតែបានចំណែកអញខ្លះដែរតែចឹងគាត់តែមិនចេះយកភួយមកជូតក្បាលហ៎អាហ្នឹងទីចេះស្ទាបមកយកមុងវិញយកមុងមកជូតក្បាលហើយគាត់ស្ទាបពីលើមើលអានេះក៏ផាងប្រហែលមកឡើយគាត់ក៏ទៅនិយាយប្រាប់កូនថាឥឡូវកូនទាំងអស់ស្ដាប់ខ្ញុំណាក
កូនស្រីស្រីកាត់ឡើយឈរពីក្រោយកូនប្រុសប្រុសអាកូនប្រុសប្រុសទាំង4នាក់លើកពីងឡើងដាក់លើក្បាលខ្ញុំរាប់ថា1 2 3ឲ្យចាក់ពីងហ្នឹងបើក្របចាក់អាណាពេញក្បាលខ្ញុំអាហ្នឹងរបស់ខ្ញុំណាហើយអាហោចំមុខកូនណាត្រូវបានកូនហ្នឹងហើយនាំគ្នាធ្វើតាមអាកូនប្រុសប្រុសឈរទាំង4ទិសកូនស្រីស្រីកាត់ឡើយក៏វាត់ក្បាត់នេះកទៅឈរពីក្រោយប្តីប្រងព្រៀបកើបបឈ្នះដៃតាហ្នឹងថាលើកពីងដាក់លើក្បាលខ្ញុំលើកដាក់ប្រងព្រៀបស្រាយមាត់ពីងស្រាយ1 2 3ចាក់វឹកឈូមកលិចពេញមកឈ្នួតក្បាលគាត់ហ្នឹងហូរស្រោចចិត្តមកខ្លួនគាត់ខ្ញុំគាត់កប់ប្រហែលជាមួយខែ2ខែឡើងតាយខ្ញុំឲ្យស្អត់ចិត្តទាំងអស់តានឹងចិត្តមុខចិត្តមាត់ចិត្តភ្នែកស្រាប់តែហូរពូមកកូនស្រីវាស្អីមិនទាន់គិតមើលឯខ្លាចចាញ់គេគិតទៅពីកើបសិនណោះកើបែបបានខ្លះឡើយម្នាក់តែបតានឹងគាត់ភុំក្លិនចំក្លប់គាត់ប្រឹងរើបើកភ្នែកទុយកាន់ប៉ាន់កូនដៃធំក្លិនគាត់ជេរកូនហ្មងរបល់យកកូននោះហ្នឹងប្រកាសជាវាអះកតញ្ញូម៉ែឪវាបានជាមាសពេជ្រខ្លាចជានេះមកអស់លីងអញ្ចឹងងើបឡើងទៅរត់ទឹកទលេប្រងទៅអាកូនរាវច្បាច់មើលក្នុងល្អីសិនវាមួទាំងអស់ញោមគិតទៅហើយអញ្ចឹងបានជាគេថានឹងហើយទោសរបស់អាចារ្យព្រោះការលោភលន់ទោសរបស់កូនពីព្រោះតែមិនដឹងគុណម៉ែគុណឪហើយបើសិនជាមកបំរើម៉ែបំរើឪសិតតែមកប្រាថ្នាចង់បានលៀបសការៈពេលដែលអត់ពីគាត់ទៅគេលោបាននេះមកអញបានដីនោះបានគេនោះមកអញអញ្ចឹងហើយអញ្ចឹងបានជាគេដាក់ឲ្យកូននឹងត្រូវទទួលបានរង្វាន់អញ្ចឹងទៅចុះប៉ុន្តែឥឡូវយើងនេះអត់ទេញោមណាធ្វើបន់តនខែភ្លឺល្អណាស់ជ្រះថ្លាសុទ្ធតែជូនពរកូនចៅឲ្យរស់ស៊ីមានបានកើតការមានគុំតិចតិជុំជាងវែងតរៀនទៅឯញាតិញោមលោកយាយលោកតាពុទ្ធបរិស័ទចូលរួមក្នុងទីនេះសូមឲ្យបានសុខឲ្យបានចម្រើនផុតទុក្ខផុតភ័យគ្រោះការចង្រៃទាំងឡាយការជាតិណាកុំឲ្យខ្វះកុំឲ្យខ្វិនកុំឲ្យខ្វងកុំឲ្យថ្លង់កុំឲ្យកកុំឲ្យវិលទៅនរកប្រែតទេរឆានអសូរកាយឡើយការជាតិណាឲ្យបានមនុស្សទេវតាដូចសេចក្តីប្រាថ្នាយោណាការសំដែងប៉ុណ្ណេះអេវ៉ាំង
ยังอีเจกะไข่เวงบ้านจะบัง